الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. ثم أما بعد، فالسلام عليكم ورحمة الله وبركاته. الحمد لله سوم شكر أكون بجبو الله سبحانه وتعالى دترم قدال أكاه អរយើងមានពេលវេលាបានជួបជុំគ្នានៅពេលនេះហើយបន្តមកទៀតក៏សូមគោរពស្វាគមន៍ចំពោះអូស្តាសតាំងពីអូស្តាសមូសានិងអូស្តាសបាសាលីអាយ៉ាកុមអល់ឡោះវ៉ាអឡានវ៉ាសាឡានប៊ីគុំហ្វីហាដាលលិកាអ៊ុលមូបារ៉ាហើយជាឱកាសនេះផងដែរក៏សូមគោរពស្វាគមន៍និងសួរសុខទុក្ខចំពោះបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាកម្មវិធីដែលមានដែលកំពុងតែ live call តាមរយៈទំព័រវេទិកាអប់រំពីឥស្លាមហើយការជួបជុំរបស់យើងថ្ងៃនេះយើងនឹងលើកយកប្រធានបទមួយមកពិភាក្សានិងចែករំលែកជាមួយបងប្អូនទាំងអស់គ្នាប្រធានបទរបស់យើងនៅថ្ងៃនេះគឺមូលហេតុនៃការលែងលះនៅក្នុងសាសនាឥស្លាមអញ្ចឹងយើងពិនិត្យមើលតើនៅក្នុងសាសនាឥស្លាមមានការណែនាំមានការរំលឹកអំពីមូលហេតុអ្វីខ្លះដែលអាចបណ្ដាលឲ្យកើតមាននូវករណីលែងលះហើយឥស្លាមបានក៏ប្រានឹងជំរុញសាសនារបស់ខ្លួនបែបណាដើម្បីថែរក្សាចំណងអភិជាឲ្យមានស្ថិរភាពនិងឲ្យប្រកបដោយសុភមង្គលរស់នៅសុខសប្បាយជាមួយគ្នាតាមពិតទៅអ៊ីស្លាមយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះគ្រួសារពីព្រោះថាគ្រួសារគឺជាផ្នែកមួយនៃសង្គមជាផ្នែកមួយនៃសហគមន៍ពោលគឺប្រសិនបើគ្រួសារប្រកបដោយការរស់នៅល្អប្រកបដោយសុភមង្គលគ្រប់គ្រួសារយើងនឹងឃើញថាសង្គមមួយឬក៏សហគមន៍មួយនឹងក្លាយទៅជាសហគមន៍ឬក៏សង្គមដែលប្រកបដោយសុភមង្គលព្រោះមកវិញប្រសិនបើគ្រួសារនីមួយៗប្រកបដោយការបែកបាក់ប្រកបដោយការមានបញ្ហានៅពេលនោះយើងនឹងអាចស្ដែងជាលទ្ធផលថាសង្គមមួយឬក៏សហគមន៍មួយប្រកបដោយបញ្ហាប្រកបដោយការឈ្លោះប្រកែកគ្នាជាខ្លាំងហើយដូចនេះហើយទើបសាសនាឥស្លាមមានការយកចិត្តទុកដាក់ខ្ពស់បំផុតព្រោះការធ្វើយ៉ាងណាដើម្បីថែរក្សានៅស្ថិរភាពថែរក្សានៅចំណងអភិបាលាដើម្បីឲ្យសង្គមរស់នៅប្រកបដោយសុខសប្បាយហើយបើយើងពិនិត្យមើលទៅការលែងលះនេះវិញក្នុងសាសនាឥស្លាមបានព្យាយាមទប់ស្កាត់ព្យាយាមថែរក្សាមែនទែនហើយមានការពិភាក្សាអំពីរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាមដែលជាអ្នកនាំសាររបស់អល់ឡោះថាជាការពិតណាស់ការលែងលះការធ្វើឲ្យខូចធ្វើឲ្យបែកបាក់គ្រួសារនេះវាជាការងារមួយដែលសៃតានដែលអ៊ីបលីសវាពេញចិត្តទៀតផងដោយមានបញ្ជាក់នៅក្នុងប្រសាសន៍របស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថាអ៊ីនអ៊ីបលីសយាវ៉ាអរ្ឈាហ៊ូយាដូអរ្ឈាហ៊ូអាឡាលម៉ៃធុំយាបអសូសារាយាហ៊ូធុំយាបអសូសារាយាហ៊ូហ្វាដណាហ៊ុមមិនហ៊ូមនស៊ីលាតានអអ្ដាមហ៊ុមហ្វីតណាតានយាជីអូអាហាដូហ្វាយកូលហ្វាអលតូកាដាវកាដាហ្វាយកូលម៉ាសនាតាឆៃអានកាលាធុំយាជីអូអាហាដូហ្វាយកូលម៉ាតារកតូហតាហ្វាររកតូហ៊ូបៃណហ៊ូវ៉ាបៃណអាហ្លីហ៊ីអបៃណអរ៉ាទីកាលាហ្វាយូឌីមិនហ៊ូវ៉ាយកូលណាំអានតាអវ៉ាមូស្លីមហើយនេះមានន័យថាជាការពិតអ៊ីបលីសដែលយើងហៅថាអ៊ីបលីសជាភាសាអារ៉ាប់ឬក៏អារ៉ាប់បិសាចដែលភាសាខ្មែរយើងបកប្រែថាអារ៉ាប់បិសាចបានដាក់អាសនៈរបស់វានៅលើទឹកហើយវាបានបញ្ជូននៅក្រុមការងាររបស់វាដោយធ្វើការនៅតាមទីកន្លែងមួយមួយផ្សេងៗគ្នាបន្ទាប់មក
គេបានបញ្ជាក់ថាអ្នកដែលមានឋានៈចិត្តទៅនឹងមេរបស់គេបំផុតនោះគឺជាអ្នកដែលបង្កប់ពីចលាចលខ្លាំងជាងគេហើយនៅពេលនោះមានក្រុមរបស់គេសន្តោសដោយសារបន្តិចនៅពេលដែលមានក្រុមការងាររបស់គេបានមកជួបមេរបស់មេអេប្លីសថាបានធ្វើការថាខ្ញុំបានធ្វើរឿងនេះរឿងនេះមួយមួយចឹងមកអេប្លីសដែលជាមេរបស់គេនោះបានបញ្ជាក់ថាតើពិតអ្នកបានធ្វើអ្វីសោះទេមិនថាការងារដែលគ្រប់ចាំគេបានធ្វើឬក៏ធ្វើចិត្តទេបន្ទាប់មកទៀតក៏មានអ្នកផ្សេងទៀតបានចូលមកហើយបានរាយការណ៍ថាខ្ញុំបានបំផៃបំផាក់បាទខ្ញុំមិនបានបោះបង់គាត់ចោលនោះទេលើកលែងលុះត្រាតែខ្ញុំបានបំផៃបំផាក់រវាងគាត់និងភារកិច្ចរបស់គាត់នៅពេលនោះមេរបស់គេបានបង្ខិតអ៊ីនទីសនោះអ្នកដែលធ្វើការបែបហ្នឹងមកជួបមកចិត្តហើយបានបញ្ជាក់ថាអ្នកអង្គអន្តរនឹងហើយការងារហ្នឹងគឺជាការងារដែលប្រសើរបំផុតអញ្ចឹងការដែលបែកបាក់ការដែលធ្វើឲ្យមានបញ្ហានៅក្នុងគ្រួសារនេះវាជាការងារដែលអ៊ីបលីសស្រឡាញ់ពេញចិត្តជាគេបំផុតអញ្ចឹងហើយយើងធ្វើយ៉ាងណាយើងហើយយើងដឹងថាអ៊ីបលីសសៃតានេះវាជាសត្រូវរបស់យើងអញ្ចឹងអល់ឡោះក៏បានបញ្ជាក់ដូចនេះហើយឲ្យយើងយកអ៊ីបលីសយកសៃតានេះធ្វើជាត្រូវមិនឲ្យយើងយកវាធ្វើជាព្រោះមិនឲ្យយកវាធ្វើជាគំរូទេប្រសិនបើយើងប្រឡេកមើលទៅសង្គមរស់នៅជាក់ស្ដែងខ្ញុំបានអានជួបព័ត៌មានដែលនិយាយពីអត្រាលេងលះនៅក្នុងប្រជាណាចក្ររ៉ាប៊ីសាអូឌីតដែលមានផ្ទៃផ្សាយនៅឆ្នាំ2000បានបញ្ជាក់ថាកម្រិតនៃការលេងលះនៅក្នុងឆ្នាំ2000នេះមានចំនួនកើនលើសឆ្នាំ2020សំដៅ2020នេះដូចជារង្វាន់បន្តិចបាទព័ត៌មានដែលនិយាយអំពីអត្រានៃលះកាលពីឆ្នាំ2020ដែលប្រៀបធៀបជាមួយនឹងឆ្នាំ2019បញ្ជាក់ថាឆ្នាំ2020នេះមានភាគរយនៃការលេងលះច្រើនជាងឆ្នាំ2019ចំនួន 13% ដែលចំនួនកើននៃការរៀបអភិវឌ្ឍវិញត្រឹមតែ9% ទៅ 8% ទៅប៉ុណ្ណោះអញ្ចឹងវាចំនួននៃការរៀបអភិវឌ្ឍនេះតិចបន្តិចយ៉ាង 8.9 ទេតែកម្រិតនៃការលេងលះមានរហូតកើនរហូតដល់ 13% ដូច្នេះខ្ញុំព្យាយាមរកព័ត៌មានផ្សេងៗទាក់ទងនឹងប្រទេសកម្ពុជាយើងដែរមិនដែរមានឃើញតែព័ត៌មានមួយដែលនិយាយកាលពីឆ្នាំ2013មកម្លេះដែលប្រធានសាលាដំបូងរាជធានីភ្នំពេញលោកបានថ្លែងនៅក្នុងទិវាសិទ្ធិនារីនៅឆ្នាំ2013លោកបានបញ្ជាក់ថាត្រឹមតែសាលាដំបូងរាជធានីភ្នំពេញក្នុងមួយឆ្នាំ2013នេះទទួលបានពាក្យបណ្ដឹងចំនួន 1,280 ករណីហើយភាគរយនៃការបណ្ដឹងនោះភាគច្រើនគឺស្ត្រីសុំដឹងសុំលែងលះអានេះយើងនិយាយតែនៅក្នុងតឡាការក្រុងភ្នំពេញហ្នឹងទេតឡាការតឡាការផ្សេងផ្សេងនៅតាមបណ្ដាខេត្តនីមួយនីមួយហើយការលែងលះខ្លះក៏មិនមានការទៅប្តឹងផ្ដាល់ឬក៏មានការកាត់ត្រាយដែរដោយសារតែពួកគាត់ធ្វើដោយរៀងខ្លួនអីចឹងទៅអញ្ចឹងដល់តែ
បាទដំបូងវិធី8គឺមួយឆ្នាំបាន 1200 ជាងហើយភាគរយនៃប្រព័ន្ធសំឡេងគឺ 70% ដល់ឡាយក្តីសំឡេងបណ្ដឹងក្តីសំឡេងមានតែ 30% នេះបើដោយសង្ខេបតេតោនឹងសាច់រឿងខ្លះខ្លះតេតោនឹងការលេងលះរបស់យើងតែយើងវល់មករកការបកស្រាយអំពីច្បាប់អ៊ីស្លាមរបស់យើងវិញតើមានមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យកើតមាននូវការលេងលះនេះហើយសាសនាអ៊ីស្លាមបានបញ្ជាក់និងបានណែនាំបែបណាដើម្បីដោះស្រាយឬក៏ព្យាបាលនូវជំងឺមួយនេះអញ្ចឹងសូមឲ្យពេលវេលារបស់យើងវាទៅគប់ច្រើនពេកក៏យើងក៏សូមក្រុមជួយអ៊ីស្លាមមូសាដើម្បីចូលរួមបទបង្ហាញបញ្ជាក់អំពីមូលហេតុមួយចំនួនដែលបង្កើតឲ្យមានការលេងលះនៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងសូមគ្រប់ជួយសាស្ត្របរិយ័តរបស់ខ្ញុំអល់ហាំឌូលីឡាហ៊ីរ៉ាប់អាឡាមីនសាឡាតវសាឡាមអាឡាអសរ៉ាបអ៊ីលអំបៀអ៊ីវលមូសលីនណាប៊ីណាមូអាឡាអាលីវសាហ្បីអ៊ីជម៉ាអ៊ីនអម៉ាបាវសាឡាមអាឡៃគុមវរ៉ាហ្មាតឡាហ៊ីវបារកាតូសាឡាមអ៊ីលអាឡាមសម្រាប់សួស្ដីទីវ៉ាយើងខ្ញុំសូមគោរពសាធរំលីអ្នកជំនួយការបច្ចេកទេសហើយខ្ញុំសូមអរគុណដល់សាធរំលីដែលបានចំណាយពេលវេលាដើម្បីតម្លៃចូលរួមជាមួយគ្នាហើយក៏មកជួយតាមអរគុណចំពោះបងប្អូនយើងទាំងអស់ដែលបានចំណាយពេលវេលាដើម្បីតម្លៃដែលជីវរបស់ពីការអប់រំពីសាពីការទីផ្សាយតរបស់ជំនុំនេះចេះនិយាយថាមានមូលហេតុច្រើនតើនាំឲ្យមានការបែកបាក់នៅក្នុងគ្រួសារមានការពិចារណាតើនាំឲ្យមានការក្នុងគ្រួសារហើយឈានដល់ការលែងលះនិយាយថាការលែងក្នុងការលែងលះការបែកបាក់គ្រួសារវាជាបញ្ហាមិនល្អមួយនៅក្នុងសង្គមវាជាអង្គរវិជ្ជាមានច្រើនហើយវាជាប្រការមួយក្នុងចំណោមប្រការដែលគេស្គាល់ថាតែពេញចិត្តខ្លាំងដោយអ្វីដែលសាស្ត្រស្មានបានរំលឹកបញ្ញមិញគឺនៅក្នុងចំណោមដែលនៅក្នុងចំណោមមូលហេតុដែលនាំមានការតែងដែរគេថាមានមូលហេតុខ្លះកើតឡើងចេញពីរៀបអភិវឌ្ឍន៍មូលហេតុទី1គឺដោយសារការពេលប្រហែលនៅក្នុងការរើសគូសកលឬជាការនៅក្នុងគាត់មិនយកចិត្តទុកដាក់ទៅក្នុងការជ្រើសរើសគូសកលហើយជាភាសាអ្នកខ្លះរើសប៉ុន្តែការរើសរបស់គាត់គឺមិនអាចទៅការទៅរបស់ឆ្នាំរបស់យើងហើយជាជាវិភាសាគ្នាទាក់ទងនឹងនៅក្នុងបរិបទនៃសាសនាឆ្នាំក្នុងច្បាប់នៃសាសនាឆ្នាំរបស់យើងដូច្នេះគេថាការបើការមិនយកចិត្តទុកដាក់ក្នុងការជ្រើសរើសគូសកលតាំងពីដើមនេះអាចជាមូលហេតុមួយដែរនាំឲ្យមានការលែងលះនៅក្រៅពេលរៀបអភិវឌ្ឍន៍រួចគឺថាអ្នកខ្លះក៏ស្គាល់គ្នាពិសេសនៅក្នុងកាលជាទំនើបរបស់យើងតាមរយៈបច្ចេកវិទ្យាតាមរយៈបណ្ដាញទំនាក់ទំនងសង្គមហើយក៏មិនដឹងពីប្រវត្តិគ្រួសារមិនដឹងពីប្រវត្តិរបស់បុគ្គលនេះយ៉ាងម៉េចគាត់ទៅលើគ្នាគាត់រៀបការហើយគេថាលឿនអាចនាំទៅដល់ការលែងលះលឿនដែរដោយសារការមិនយកចិត្តហើយនៅក្នុងអាយ៉ាឃើញថានបីមូហាំម៉ាត់សាឡាឡោះអាឡៃវ៉ាសាឡាមបានជំរុញឲ្យយកចិត្តទុកដាក់ទៅព័ន្ធនឹងបញ្ហានេះជំរុញយកចិត្តទុកដាក់ទៅព័ន្ធនឹងការជ្រើសរើសគូស្រករនេះហើយបានកំណត់ថានបីមូរ៉ាសាឡាឡោះសាឡាមបានប្រសាសន៍ថាអ៊ីរ៉ាជាមិនចរតីឌីណាហ៊ូវ៉ាខូលូហ៊ូហ្វាសូវជូមានថានៅពេលដែល
មានអ្នកមកស្ដីដណ្ដឹងកូនរបស់ពួកអ្នកឬអ្នកក្រោមការគ្រប់គ្រងរបស់ពួកអ្នកដល់អ្នកឲ្យមកអ្នកជំនឿគូសាសនាគាត់ហើយនឹងសិលអូហើយនឹងអត្តចរិតរបស់គាត់នោះចូលឲ្យអ្នកឬការឲ្យគាត់គេគិតថានេះជាគោលការណ៍មួយដែលនាបីមូហាម៉ាត់សុលឡាឡាហ៍អ៊ីសឡាមណែនាំក្នុងការជឿគូសាសនាក្នុងការជឿគូសកលហើយនៅក្នុងអតីតមួយទៀតអតីតបែបមិនគឺរីកាដទីមេឌីឈីអល់បានីគាត់ប្រាប់ថាវាគឺថាដល់ដារជាហាសានមានថាថានៅក្នុងអតីតយើងអាចយកជាអំណាចណាស់បានអតីតទី2រស្មានសាថាតុងកហុលមរអទូលីអរបាអិនលីម៉ាលីហាវលីហាសាប៊ីហាវលីជាម៉ាលីហាវលីឌីនីហាហ្វតតតទីឌីអរីបាត់យាដាអតីតនេះគឺមុតាហ្វកុនអាឡៃមានថាជាទូទៅគេរៀបការស្ត្រីដោយសារមូលហេតុ4យ៉ាងទី1ដោយសារសម្បត្តិរបស់គាត់ទី2ដោយសារពូជពងរបស់គាត់ទី3ដោយសាររូបសម្រស់របស់គាត់ហើយទី4ដោយសារសាសនារបស់គាត់ហើយដើម្បីបានផ្ដើមពពកវិបត្តិទីនហើយបាត់ជាដាមេថាជោអ្នកជ្រើសរើសអ្នកដែលមានសាសនាអ្នកដែលបានជោគជ័យហើយដែលមានសុវត្ថិភាពពីប្រការអក្រក់ទាំងឡាយចឹងមានការផ្កន់ច្រឡំជាច្រើនពាក់ព័ន្ធនឹងអានេះយើងឃើញថាមានអ្នកខ្លះបបស្រាយនេះថានបីជំរុញឲ្យរៀបការ3មូលហេតុ4ខាងនោះមកការផ្ដិតគឺអត់ដូចការបបស្រាយនឹងទីនេះក្នុងអានេះវាសាឡឡាអ៊ីឡាមអបានប្រើជំរុញឲ្យរៀបការដើម្បីរូបសម្រស់ឬក៏ដើម្បីពុជពងឬក៏ដើម្បីសម្បត្តិដែរគឺនាងអាចបានជំរុញទេក្នុងអាទិភាពនេះពិតអ្វីដែលនាងជំរុញគឺតែមួយទេគឺនៅចុងក្រោយគឺពុតពតពីដាទីទីតាមពុតបីតាមគឺនាងក្រោះពរនីពីស្ថានភាពមនុស្សទូទៅដែលគេរៀបការគឺដើម្បីប្រការទាំងអស់ហ្នឹងអាចដើម្បីទ្រព្យសម្បត្តិអាចដើម្បីដោយសារពុជពងកិត្តិយសអាចដើម្បីសម្រាប់របស់ស្ត្រីប៉ុន្តែអ្វីដែលទីផ្ដើមគឺតែមួយទីផុតផោះវិការចិត្តនេះតែគាត់ដែរអញ្ចឹងអ៊ីម៉ាមណូវីរ៉ៃម៉ាឡោះបានបញ្ជាក់បកស្រាយនៅក្នុងអាទិភាពថាបានបញ្ជាក់ជាពាក្យសម្ដីរបស់គាត់ដោយគាត់បកស្រាយនៅទីនេះថាអស្ចារ្យហាដាអានណាប៊ីសល្លឡាហ៍អាឡៃហ៊ីវសល្លាមអខ្បារما يفعله الناس في العادة فإنهم يقصدون هذه الخصال الأربع وآخر دهم ذات الدين فاظفر أنت أيها المسترشد بذات الدين منيكا لا ترم تري نيكا نام عدهني نبي صلى الله عليه وسلم رب دين وفي أوي نام نوخ تاين فر كي لكنا تملوك منيكا تام تملا نوخ تاين فر كي لكنا تملوك ពួកគាត់សំដៅលើនោម4យ៉ាងក្នុងការរៀបអភិវិធីហើយក៏ដំណងចុងក្រោយគឺសាសនាហើយដូច្នេះនបីស្វរសំដៅអក្លៃនេះគឺអត្តន័យនៃប្រសាទរបស់នបីគឺអាចចង់បញ្ជាក់ប្រាប់ថាចំណុចនេះដែលទទួលបានភាពត្រឹមត្រូវពីការរៀបអភិវិធីនេះគឺអ្នកដែលមានសាសនាគឺអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូផានអូតាជាប្រធានទីការបកស្រាយដែលថានបីជំរុញអរិយវិទ្យាពីអសាមូលហេតុ4យ៉ាងគឺអត់ត្រឹមត្រូវទេត្រឹមត្រូវគឺនបីបានតែបញ្ជាក់ប្រាប់ពីគោលអំណងរបស់មនុស្សក្នុងការរៀបអភិភិយហើយដែលថានបីជំរុញគឺតែមួយទេផុតផុតពីតាទីទីតារិយជាតិមានន័យថាជួនជ្រើសរើសយកសាសនាអ្នកនឹងទទួលបានជោគជ័យហើយនឹងមានសុវត្ថិភាពពីប្រការអក្រក់ទាំងឡាយចេះនិយាយ
រើសបានត្រឹមត្រូវពាក់ព័ន្ធនឹងសិលធម៌ពាក់ព័ន្ធនឹងអត្តចរិតពាក់ព័ន្ធនឹងបញ្ហាផ្សេងៗទៀតតែគាត់ចង់បានគាត់មិនបានវិនិច្ឆ័យដដល់ជាមូលហេតុនាំឲ្យក្រោយពេលដែលរៀបអាពាហ៍ពិពាហ៍គឺមានបញ្ហាគឺថាគាត់ដែលនៃនបីជំនឿទាំងអាណាព្យាបាលរបស់ស្ត្រីក្នុងប្រទេសកណ្ដាលហើយវាបន្តមាននបីជំនឿលើបរិសុទ្ធដែលជាអ្នកដែលរៀបការខ្លួនឯងនៅពេលដែលស្នេហ៍ទៅគឺត្រូវទៅឲ្យបានត្រឹមត្រូវអញ្ចឹងការធ្វើប្រហែលនៅក្នុងការរើសនេះជាមូលហេតុដែលនាំឲ្យមានការបាក់បាក់យើងឃើញថាអ្នកខ្លះគាត់អត់បានយកចិត្តទុកដាក់ទេពាក់ព័ន្ធនឹងបញ្ហាហ្នឹងប៉ុន្តែក្រោយមកទើបគាត់មានបបិដីជើងនេះថាមកពីមូលហេតុដើមដែលគាត់បានយកចិត្តទុកដាក់នឹងការជួយទេបញ្ហាទី2នៅក្នុងចំណោមគោលបំណងសំខាន់ដែលនាំឲ្យមានការបាក់បាក់ដែរនោះដែលនាំឲ្យមានការលះគ្នាដែរនោះគឺតើតើនឹងគោលបំណងនៃការរៀបអាពាហ៍ពិពាហ៍និយាយថាប្រាក់គាត់មានគោលបំណងតែគាត់លះបង់ការរៀបអាពាហ៍ពិពាហ៍មករកការរៀបអាពាហ៍ពិពាហ៍ជាមួយនឹងស្ត្រីគឺដើម្បីចង់បានទ្រព្យសម្បត្តិរបស់ស្ត្រីនឹងគាត់ក្រគាត់រៀបការដើម្បីចង់ក្លាយជាអ្នកមានដើម្បីចង់បានសម្បត្តិពីពួកក្មេងពេលក្រោយពេលគេអត់ឲ្យគាត់ដូចអ្វីដែលគាត់ចង់បានអញ្ចឹងចាប់ដើមអាចរត់យើងបង្កបញ្ហាជឿនោះមានខាតនេះនេះក៏ប្រកបខ្លះក៏រៀបការជាមួយនឹងស្ត្រីនឹងដោយសារចង់បានទី1ពីខែស្ត្រីនឹងនៅពេលដែលគាត់រៀបការហើយអត់បានអ្វីដែលគាត់ចង់បានជើងជាមូលហេតុនៃនេះស្ត្រីខ្លះក៏ជាគាត់រៀបការជាមួយបុរសក៏អាចមានគោលបំណងមួយដែលគាត់នឹងបានប៉ុន្តែនៅពេលដែលគាត់រៀបការហើយមិនបានដូចអ្វីដែលគាត់ចង់បានជើងជាមូលមានការអត់ណងត្រាដល់មានការគ្រប់គ្រងនៅគ្នាហើយឈានដល់ការបាយបាក់ចឹងគេថាគញបរិសុទ្ធគ្រួសារបរិសុទ្ធអាចជាមានដល់ពេលមានការកត់មិនទទួលបានអ្វីពីគ្រួសារបរិសុទ្ធនឹងអាចនាំឲ្យមានការបាយបាក់និយាយថានេះតទៅនៅក្នុងអំណងនៅក្នុងការរៀបការឲ្យពេលខ្លះអនុជាបាកូនស្រីគាត់រៀបការកូនគាត់ឲ្យបុគ្គលណាម្នាក់មិនដោយសារចរិតរបស់បុគ្គលនឹងមិនដោយសារភាពល្អប្រសើររបស់បុគ្គលនឹងទេដោយសារគ្រប់សម្បត្តិពីហោរំពឹងថាក្រោយពីការគាត់អាចទទួលបានទ្រព្យសម្បត្តិពីកូនប្រសាគាត់ប៉ុន្តែនៅពេលក្រោយពីការអាចទទួលបានដូចអ្វីដែលគាត់ចង់បានជឿគាត់ក៏ចាប់បង្កជាបញ្ហានៅក្នុងគ្រួសារនោះដែរអញ្ចឹងបញ្ហាទីនេះនិយាយថាអាចតទៅនឹងគោលបំណងនៃការរៀបពីនឹងនិយាយថាអ្នកខ្លះគាត់ក្រោយពីរៀបពីពីចង់បានមុខមាត់ពីដៃគូចង់បានគេយល់នៅពេលក្រោយពីរៀបពីពីអាចបានដូចអ្វីដែលគាត់ចង់បានក៏ជាមួយនាំឲ្យមានការត្រាងត្រាស់ឲ្យឈានដល់ការបែកបាក់គ្នាដែរខណៈពេលដែលនៅក្នុងស្រ័យស្រាមរបស់យើងបានណែនាំយើងច្បាស់ប្រតិតក្នុងគោលបំណងនៃការរៀបអាពាហ៍ពិពាហ៍ហ្នឹងគឺនៅក្នុងសាសនាឆ្លើយបានរំលឹកក្នុងវិទ្យាអល់កុរអានគេធ្វើឲ្យយើងខ្លួនឯងគឺមានភាពនឹងនៅក្នុងការរស់នៅរបស់យើងគូចិត្តធម្មតាអល់សម្រាប់បង្កើតមកព្រោះយើងតែងតែស្ត្រីដើម្បីជាដៃគូក្នុងការរស់នៅក្នុងគ្រួសារឯស្ត្រីក៏ដូចគ្នាចឹងដើម្បីមានភាពនឹងនៅក្នុងការរស់នៅរបស់គាត់ការពីខ្លួនពីកាស៊ីណូការពីអំពីការលេឡំពុជពងតាមរយៈកាស៊ីណូហើយក៏ជំរុញនេះវាដើម្បីបានកូនចៅនិយាយឃើញថាយើងនឹងដើរចិញ្ចឹមបីបាច់ការរសារអប់រំកូនចៅទទួលបានផលបានផលសម្រាប់ក្រោយពីស្លាប់នៅក្នុងអតីតនបីបានបញ្ជាក់ប្រាប់ស្បាហើយរហូតដល់នៅជួរសុគតត្រូវបានដំឡើងឋានៈរសារកូនចៅរបស់គាត់ចឹងបើសិនមកជាចង់ទទួលបានភាពល្អប្រសើរដូចនេះជាងជាត្រឹមត្រូវអាចថាក្រោយពេលរៀបអាពាហ៍ពិពាហ៍អល់ឡោះសុលឡាហ៍នឹងសម្រួលអត់ទៅពីអល់ឡោះសុលឡាហ៍ថាវមិនអាយាទីអានខាឡាកាលកុមមិនអង្ហ្វុសគុំ
azwajan litaskunu ilaiha wa ja'ala bainakum mawaddatan wa rahmah. Ini kan itu Allah mendapatkan dan mencet di tiap tayang rabak Allah subhanahu ta'ala nu. Ini Allah ta'ala bakat cek di keluar peran bahawa punya anak kerja. Dan baik punya anak punya cemul kini. Ini tiap lignau. Ini tiap sengap cek. Hai Allah ta'ala bukan amin ka anak selain ka pencet ni ka anak selain cemul kini. Terbaik cemul. Jadi kita ni cikgu orang nong dah berkali berpipi. Nek kelas kau ni kau kau, mana tambah kau kau pas suka mukul ti. Kau cang tu, kau pi apa pi kau bangkot. Kau jangan macam. Kau dia kerusi kerap sih bang. Rip kau kau selesai kerusi kau kemalun. Nasi cang bang ke kung. Cuma rip kung cak kau cak bang kalau cak bang kau sih banyak. Rip kau kerusi kau kau kemalun. កតិកាកូនកោះជាមួយនឹងគ្រួសារណាមួយគាត់ចង់បានអ្វីមួយពីគេតែពេលទទួលបានជាមូលហេតុដ៏មានបញ្ហាជាងកន្លែងនេះគឺដោយសារកូនលំនៅនៃការរៀបអាពាហ៍ពិពាហ៍បើសិនបើគាត់មានចេតនាពីការរៀបអាពាហ៍ពិពាហ៍ចង់ឲ្យកូនគាត់មានគ្រួសារមួយដែលមានសុភមង្គលហើយបើសិននៅសម័យគ្រួសារខ្លួនឯងតាមបរិបទនឹងស្ត្រីគាត់ចង់មានសុភមង្គលចង់បង្កើតគ្រួសារមួយដែលមានសុភមង្គលនិយាយតែក្រោយពេលរៀបពីពីពួកគាត់សម្រាប់អល្លោះស្លាននឹងសម្រួលដោយអ្វីដែលអល្លោះស្លានជាក្រាបបង្កើតពួកគាត់មានការអនុស្លាយគ្នាប៉ុន្តែនៅពេលដែលពួកគាត់លះបង់គោលអំណងនឹងត្រាំត្រីនៅក្នុងចិត្តរៀបខ្លួនហើយក្រោយពេលរៀបពីអបាននៃគោលអំណងនេះមានបង្កើតសុភមង្គលដែរដល់អំពួកមានការបាច់បាច់ពីនៅក្រោយពេលរៀបពីពីជាទួនជាបាយដល់អំណងមានជាសុំសុំតាក់តិចសម្លេងជាមោសាសម្លេងនឹងអាចតែអាចជួយសេរីពេញយើងខ្ញុំក៏ស្ដាប់ខ្លួនសម្លេងដែរតែហើយបងប្អូនយើងខមមិនមកថាសម្លេងនឹងដាច់តែអាចដាក់កាសវិញឬក៏យ៉ាងម៉េចដាក់កាសតែសាមវាវានឹងដាច់ម្ដងចឹងបាក់ស្ដាប់សាឡាមអាឡៃគុំវ៉ៃគុំសាឡាមអរ៉ាមតឡាវិញច្បាស់ឬតដាទេនេះនឹងច្បាស់ជាងមុនឥឡូវសាកបន្តបន្តិចទីមើលមិនតែចាំរំលឹកបន្តអូអ៊ីនសាអល់ឡោះជើងតទៅនឹងមូលហេតុទី3យើងឃើញថាការមិនបានត្រៀមលក្ខណៈគ្រប់គ្រាន់ក្នុងការคลายជាប្តីឬប្រពន្ធនៅក្នុងគ្រួសារយើងឃើញថាជាទូទៅការត្រៀមលក្ខណៈរបស់មនុស្សជាច្រើនគឺគាត់ត្រៀមពាក់ព័ន្ធនឹងបញ្ហាទ្រព្យសម្បត្តិគឺគាត់ត្រៀមណាស់ខ្លះគាត់គិតថាក្រោយពេលរៀបការគាត់មានកន្លែងណាស្នាក់នៅគាត់មានលុយកាក់អនាចាយផ្នែកនេះគឺគាត់ត្រៀមប៉ុន្តែផ្នែកផ្សេងផ្សេងទៀតក្នុងការកែប្រែស្ថានភាពរបស់ខ្លួនពីការរស់នៅម្នាក់ឯងមកជាការរស់នៅក្នុងលក្ខណៈគ្រួសារសួរថាតើគាត់បានត្រៀមលក្ខណៈពាក់ព័ន្ធនឹងបញ្ហានេះឬអត់ពាក់ព័ន្ធនឹងការស្វែងយល់ពីសិទ្ធិនិងតួនាទីរបស់ខ្លួនចំពោះគ្នាទៅវិញទៅមកតើគាត់បានសិក្សាហើយនឹងត្រៀមលក្ខណៈពាក់ព័ន្ធនឹងបញ្ហានេះឬអត់ចឹងនិយាយឃើញថាដោយសារកង្វះខាតពីការស្វែងយល់បញ្ហានេះក៏ជាមូលហេតុនាំឲ្យមានការបែកបាក់មួយសំខាន់ដែរនៅក្នុងគ្រួសារក្រៅពេលតែគាត់រៀបអភិភិយក្រៅពេលតែគាត់រៀបអភិភិយនៅក្នុងសន្និសិទមួយនិយាយឃើញថាមានសាស្ត្រាចារ្យម្នាក់គាត់បានបញ្ជាក់ប្រាប់ថាក្រៅពេលតែគាត់បង្រៀននៅមហាវិទ្យាល័យ17ឆ្នាំយើងឃើញថាគាត់បរៀននៅមហាវិទ្យាល័យមួយនៃរដ្ឋគូវេតតាមរយៈសំណួរគូសិស្សមហាវិទ្យាល័យសួរគាត់ក៏គាត់សម្គាល់ឃើញថាពួកគាត់អត់បានស្វែងយល់គ្រប់គ្រាន់
អំពីសារៈសំខាន់នៃអាពាហ៍ពិពាហ៍ហើយនឹងតួនាទីដែលខ្លួនត្រូវបំពេញនៅក្រោយពេលដែលរៀបអាពាហ៍ពិពាហ៍នោះបានល្អប្រសើរទេអញ្ចឹងនេះជាមូលហេតុមួយដែរយើងឃើញថាសេកអត់ស្មានសម្លេងឮមិនដែរនៅដែរដដែលច្បាស់ច្បាស់តែគាត់បានជាងមុនតែមិនដឹងថាបងប្អូនអ្នកស្ដាប់ក្នុងវត្ថុយ៉ាងម៉េចពួកខ្ញុំអត់បានស្ដាប់វត្ថុអឺស្ដាប់តាម Facebook អូមានឃើញខមមិនមកថាច្បាស់ហើយអាល់ហាំឌូលីឡាចេះយើងអាចបន្តទៅទៀតបានហ្នឹងហើយហ្នឹងហើយមកឃើញសេវអត់ស្មានមើលមកខ្លាចអត់ច្បាស់ទៀតអត់អីអត់អីនឹងកំពុងតែស្ដាប់ដែរចេះយើងឃើញថានេះជាកង្វះខាតមួយយើងឃើញថាជាទូទៅបើសិនមកយើងសួរយុវជនដែលជាកូនកំឡោះហើយនៅយុវតីដែលជាកូនក្រមុំដែលនឹងរៀបអាពាហ៍ពិពាហ៍យើងឃើញថាការត្រៀមលក្ខណៈរបស់គាត់ភាគច្រើនគឺផ្ដោតទៅលើបញ្ហាទ្រព្យសម្បត្តិតែមួយមុខទេប៉ុន្តែពាក់ព័ន្ធនឹងទួលនីតិដែលត្រូវស្វែងយល់ពាក់ព័ន្ធនឹងបញ្ហាផ្សេងៗទៀតសិតជាមួយគ្នាទៅវិញទៅមកគឺគាត់អាចបានសិក្សាគ្រប់គ្រាន់ទេអញ្ចឹងនេះជាមូលហេតុចម្បងមួយដែលនាំឲ្យមានការបែកបាក់ក្រៅពីរៀបអាពាហ៍ពិពាហ៍ហើយគណៈពេលនៅក្នុងកូរអានអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាវលហ៊ុនមីទុលលាឌីអាឡៃហ៊ីនប៊ីលម៉ារូហ្វវលីរីជាលអាឡៃហ៊ីនដារជាមានន័យថាស្ត្រីមានសិទ្ធដែលបរោះជាប្តីត្រូវបំពេញតួនាទីជាបុគ្គតដូចជាបរោះដែលមានសិទ្ធដែលស្ត្រីជាភរិយាត្រូវបំពេញជាតួនាទីជាបុគ្គតដែរយើងឃើញថាទ្រព្យសម្បត្តិជាផ្នែកតូចមួយទេមិនជាអ្វីៗសពបែបយ៉ាងទេគណៈពេលដែលមនុស្សជាច្រើនគឺគាត់ផ្ដោតសំខាន់លើការត្រៀមនៅក្នុងពេលរៀបអាពាហ៍ពិពាហ៍គឺគាត់ផ្ដោតតែលើផ្នែកទ្រព្យសម្បត្តិនេះអញ្ចឹងនេះជាបញ្ហាយើងឃើញថាបញ្ហាកើតឡើងយ៉ាងម៉េចនៅក្រៅពេលរៀបអាពាហ៍ពិពាហ៍នៅពេលដែលគាត់ត្រៀមទៅទ្រព្យសម្បត្តិនៅខ្លះគាត់អាងថាមានទ្រព្យបុគ្គលឲ្យប្រពន្ធគាត់ដើរហើយសេរីឬក៏ស្ត្រីខ្លះគាត់អាងថាគាត់មានហូបចុកគ្រប់គ្រាន់ជីវភាពគាត់គ្រប់គ្រាន់គាត់អត់បំពេញតួនាទីជាមួយប្តីអញ្ចឹងចំណុចនេះជាចំណុចបញ្ហាអញ្ចឹងនេះក៏ជាមូលហេតុមួយដែរដែលនាំឲ្យមានការលែងលះក្រោយពេលដែលរៀបអាពាហ៍ពិពាហ៍ហើយបញ្ហាទី4គឺតកតងនឹងភាពខ្សោយនៃអ៊ីម៉ានយើងឃើញថាភាពខ្សោយនៃអ៊ីម៉ានភាពខ្សោយនៃសាសនាអញ្ចឹងនេះជាបញ្ហាមួយដែរយើងឃើញថានៅពេលដែលខ្សោយអ៊ីម៉ានយ៉ាងម៉េចឧទាហរណ៍ថាគាត់អាចមានអាចភាគីទាំងពីរខ្សោយអ៊ីម៉ានឬក៏ភាគីណាមួយខ្សោយអ៊ីម៉ានក៏ជាមូលហេតុនាំឲ្យមានការលែងលះឬក៏បែកបាក់ដែរនិយាយថាអ្នកខ្លះគាត់អាចឧទាហរណ៍ប្តីទស្សនៈរបស់គាត់សាសនាសំខាន់អ៊ីម៉ានសំខាន់ចំណែកប្រពន្ធទស្សនៈរបស់គាត់ទ្រព្យសម្បត្តិសំខាន់អញ្ចឹងនៅពេលដែលគាត់រស់នៅជាមួយគ្នាយ៉ាងម៉េចប្តីគាត់សំខាន់របស់គាត់គឺអាចរស់នៅបានសុខស្រួលធ្វើអ៊ីបាដាតជាមួយអល់ឡោះសុលាបានប៉ុន្តែប្រពន្ធកិច្ចការងារសំខាន់របស់គាត់ធ្វើយ៉ាងម៉េចឲ្យខ្លាយទៅជាអ្នកមានចឹងសួរថានៅពេលដែលគាត់មានទស្សនៈផ្ទុយគ្នាវានេះតើអាចរស់នៅជាមួយគ្នាបានសុខឬអត់ឬក៏ផ្ទុយមកវិញប្តីជាអ្នកដែលទស្សនៈរបស់គាត់គឺទ្រព្យសម្បត្តិសំខាន់ជាងអ្វីៗទាំងអស់ចំណែកប្រពន្ធគឺសាសនាមានន័យថាអ៊ីម៉ានការធ្វើអ៊ីបាដាតជាមួយអល់ឡោះសុលាសំខាន់ជាងអ្វីៗទាំងអស់ចឹងនេះជាមូលហេតុនៅពេលដែលមានបញ្ហាផ្នែកអ៊ីម៉ានក៏ជាមូលហេតុមួយនាំឲ្យមានការបែកបាក់នៅក្នុងគ្រួសារដែរហើយវាជាមូលហេតុនាំឲ្យមាននាំឲ្យមានបញ្ហាការមិនស្កប់ស្កល់នឹងអ្វីដែលខ្លួនមានវាឃើញថាអ៊ីម៉ាននេះជំរុញឲ្យមនុស្សពេញចិត្តនឹងអ្វីដែលខ្លួនឯងមានប៉ុន្តែនៅពេលដែលគាត់គ្មានអ៊ីម៉ានយ៉ាងម៉េចគាត់តែងតែចង់បានថែមអញ្ចឹងអ្វីដែលគាត់មានគឺគាត់អត់គ្រប់ទេប្តីគាត់ល្អយ៉ាងណាក៏មើលទៅឃើញតែចំណុចខ្វះចំណុចល្អមើលឲ្យឃើញឬក៏ប្រពន្ធគាត់ល្អយ៉ាងណាក៏គាត់មើលអត់ឃើញមើលឃើញតែចំណុចខ្វះដោយសារគាត់មានបញ្ហាផ្នែកអ៊ីម៉ានគឺគាត់អត់ពេញចិត្តនឹងអ្វីដែលគាត់មានដែលនៅក្នុងអ៊ីស្លាមចាត់ទុកថាអត់មានកណាអានេះគឺតកតងនឹងអ៊ីម៉ានតកតងនឹងអ៊ីម៉ានជាបុអឡាសុផានៅវត្តអឡាឬក៏ពេលខ្លះជួនកាលគាត់អាចឈានដល់ការប្រៀបធៀបអ្នកខ្លះគាត់ក្រៅពេលរៀបអាពាហ៍ពិពាហ៍គាត់អត់សំខាន់គ្រួសារគាត់មានសុភមង្គលទេ
សំខាន់គាត់បានខ្ពស់ជាងគេដូចមិនចឹងទៅពេលគាត់អត់អ៊ីម៉ានគាត់ឃើញគេបានពងពោះអ្នកខ្លះថាមើលប្តីគេរកចំណូលបានមួយខែប៉ុណ្ណេះចុះប្តីគាត់វិញយ៉ាងម៉េចឬក៏ប្តីខ្លះថាមើលប្រពន្ធគេឯចុះប្រពន្ធគាត់វិញយ៉ាងម៉េចការនៃប្រៀបធៀបនេះជាមូលហេតុសំខាន់មួយនោះអត់មានការបែកបាក់យើងឃើញថាសំខាន់គ្រួសារយើងមានសុភមង្គលអត់មិនសំខាន់យើងប្រៀបធៀបនឹងគ្រួសារគេផ្សេងខាងក្រៅទេករណីនេះពេលខ្លះដោយថាយើងឃើញថាគ្រួសារនីមួយៗមានលក្ខណៈពិសេសខុសគ្នាគាត់ត្រូវធ្វើឲ្យគ្រួសារខ្លួនឯងមានសុភមង្គលការប្រៀបធៀបនេះដូចជាពេលខ្លះអ្នកខ្លះជាសត្វពាហនៈហើយគាត់និយាយថាសត្វវ៉ាសីហេតុមិនចេះហើយអញ្ចឹងអ្នកខ្លះថាប្តីគាត់ប្តីធ្វើការអីគាត់ទៅប្រៀបធៀបចំណូលជាមួយគេប្រធានក្រុមហ៊ុនចំណូលជាមួយគេជាអ្នកដែលធ្វើការធំធំយើងនិយាយថាមុនពេលរៀបការមិនដឹងស្ថានភាពគាត់យ៉ាងម៉េចអញ្ចឹងពេលហ្នឹងជាចំណុចជាបញ្ហាជាចំណុចយើងឃើញថានៅពេលដែលគាត់អត់មានអ៊ីម៉ានតប់ចំណុចហ្នឹងជាចំណុចដែលនាំឲ្យមានបញ្ហាជាចំណុចនាំឲ្យមានបញ្ហាឬក៏អ្នកខ្លះគាត់ថាមើលប្រពន្ធគេស្អាតចេះចោះហើយយើងឃើញថាមុនពេលរៀបការប្រពន្ធគាត់អ្នករើសខ្លួនឯងគាត់គួរតែពេញចិត្តនឹងអ្វីដែលគាត់រើសប៉ុន្តែដោយសារភាពគ្មានអ៊ីម៉ាននេះជាមូលហេតុចម្បងមួយដែលនាំឲ្យគាត់គ្មានភាពស្កប់ស្កល់នៅក្នុងចិត្តក្រោយពេលដែលគាត់ទទួលបានអ្វីដែលគាត់ចង់បានមួយរយៈគាត់នឹងមានភាពនឿយណាយហើយគាត់នឹងចង់បានផ្សេងអញ្ចឹងនិយាយថានេះគឺតកតងនឹងបញ្ហាអ៊ីម៉ានហើយបញ្ហាគ្មានអ៊ីម៉ានជាមូលហេតុមួយនាំឲ្យមានការបាត់បង់ទំនុកចិត្តពីគ្នាទៅវិញទៅមកនិយាយថានៅក្នុងអ៊ីស្លាមហាមឃាត់ការគិតអវិជ្ជមានពីគ្នាទៅវិញទៅមកអញ្ចឹងនិយាយថាការសង្ស័យការបែកបាក់ខ្លះកើតឡើងដោយសារការសង្ស័យហើយបើសិនជាអ្នកដែលមានអ៊ីម៉ានគាត់តែងគិតវិជ្ជមានចំពោះគ្នាទៅវិញទៅមកប៉ុន្តែអ្នកខ្លះជួនកាលការបែកបាក់កើតឡើងមិនដោយសារបញ្ហាពិតប្រាកដទេគឺដោយសារបញ្ហាសង្ស័យនេះឯងដែលនាំឲ្យមានការបែកបាក់គ្នាហើយមួយទៀតគឺនៅពេលដែលគ្មានអ៊ីម៉ានជាមូលហេតុចម្បងមួយដែរនាំឲ្យបាត់បង់ការគោរពគ្នាទៅវិញទៅមកនិយាយថានៅក្នុងអ៊ីស្លាមណែនាំឲ្យស្គាល់តួនាទីគ្នាស្គាល់ឋានៈរបស់គ្នាកិត្តិយសគ្នាទៅវិញទៅមកគោរពគ្នាទៅវិញទៅមកអញ្ចឹងនៅពេលដែលបាត់បង់អ៊ីម៉ានអញ្ចឹងជាចំណុចដែលបាត់បង់ការគោរពនេះដែរពេលខ្លះនិយាយឃើញថាគាត់មិនផ្ដល់ការគោរពពេញលេញទេជាពិសេសឧទាហរណ៍នៅក្នុងគ្រួសារបើសិនជាភាគីណាមួយជាអ្នកដែលមានប្រភពសេដ្ឋកិច្ចនៅក្នុងគ្រួសារចំណូលនៅក្នុងគ្រួសារគាត់អាចមើលទៅដៃគូរបស់គាត់ថាដូចជាមិនសំខាន់នៅក្នុងគ្រួសារខណៈពេលដែលនៅក្នុងអ៊ីស្លាមអត់ចឹងទេយើងរស់នៅជាមួយគ្នាសំខាន់គឺបំពេញកង្វះខាតឲ្យគ្នាទៅវិញទៅមករស់នៅជាមួយគ្នាក្នុងនាមជាគ្រួសារដែលមានសុភមង្គលមិនសំខាន់ថាគ្រួសារយើងល្អជាងគ្រួសារគេឬអត់សំខាន់គ្រួសារយើងរស់នៅប្រកបដោយសុភមង្គលឬអត់ចឹងនេះជាចំណុចដែលនៅក្នុងសាសនាសាមរបស់យើងណែនាំយើងពាក់ព័ន្ធនឹងបញ្ហានេះហើយយើងឃើញថានៅក្នុងចំណោមមូលហេតុចម្បងដែរនាំឲ្យមានការបែកបាក់នៅក្នុងគ្រួសារគឺតកតោនឹងគ្រឿងស្រវឹងហើយនឹងគ្រឿងញៀនហើយយើងឃើញថានៅក្នុងសាសនាសាមរបស់យើងគឺហាមឃាត់ដាច់ខាតពាក់ព័ន្ធនឹងបញ្ហានេះស្របតាមវិសានៅក្នុងអាដេសមួយថាគុលមុស្គីនុនខំគុលខំហារ៉មមានថាសារធាតុស្រវឹងទាំងអស់គេឲ្យឈ្មោះថាស្រាហើយរាល់សាធិស្វងទាំងអស់គឺត្រូវបានហាមឃាត់នៅក្នុងសាសនាឥស្លាមហើយឧលមាឥស្លាមបានចាត់ទុកនៅក្នុងនោះភាសាអសាបនាវីកូស្មាបិនអហ្វានគាត់ថាអ៊ីស្តានីបុលខំហ្វៃនហានអ៊ុមុលខបាអ៊ីតមានន័យថាជាពួកអ្នកជាវៀងអវិស្រាពួកវាគឺជាប្រភពនៃទង្វើអាក្រក់ទាំងឡាយហើយយើងឃើញថានៅក្នុងការសិក្សាមួយនៅក្នុងសន្និសីទមួយដែលធ្វើនៅក្នុងប្រទេសគូវេតមានមូលនិធិមួយគឺប្រធានមូលនិធិគូវេតដើម្បីការពារគ្រួសារបានសំណុំពរទៅខាងរដ្ឋាភិបាលដើម្បីធ្វើតេស្តរោគជាតិស្រវឹងនិងជាតិញៀនសារធាតុស្រវឹងនិងសារធាតុញៀនពីអ្នកដែលនឹងរៀបការនឹងពួកគាត់ថាដើម្បីរក្សាគ្រួសារក្រោយពេលរៀបអាពាហ៍ពិពាហ៍ព្រោះថានៅពេលដែលបុគ្គលម្នាក់ញៀនហ
ហើយយើងឃើញតែសបកក្រៅអត់ដឹងតែគាត់ញៀនស្នាមឧទាហរណ៍ពេលរៀបការទៅអាចនាំឲ្យកូនចៅនឹងគឺធ្លាក់ទៅក្នុងបញ្ហាអញ្ចឹងយើងឃើញថាប្រធានមូលនិធិនឹងនៅក្នុងសន្និសីទរបស់គាត់នៅក្នុងឆ្នាំ2014ហើយគាត់បានសំណូមពរទៅខាងរដ្ឋាភិបាលឲ្យមានការធ្វើតេស្តរោគសារធាតុញៀនសារធាតុស្វឹងមុនពេលរៀបអាពាហ៍ពិពាហ៍ដើម្បីការពារគ្រួសារហើយគាត់បានចាត់ទុកនៅក្នុងមូលហេតុចម្បងនៅក្នុងសន្និសីទគាត់ចំណងជើងចម្បងរបស់គាត់គឺការធ្វើតេស្តរោគសារធាតុស្វឹងនិងសារធាតុញៀនមុនពេលរៀបការដើម្បីការពារគ្រួសារនេះជាប្រធានបទនៃសន្និសីទរបស់គាត់ចេះឃើញថាគាត់បានសិក្សាស្រាវជ្រាវឃើញថាវាជាមូលហេតុចម្បងហើយយើងឃើញថាសារធាតុញៀនសារធាតុស្វឹងនេះវាធ្វើឲ្យមនុស្សបាត់បង់ការគ្រប់គ្រងខ្លួនឯងអញ្ចឹងពេលដែលរៀបការហើយគឺបង្កគ្រោះថ្នាក់ដល់ភាគីម្ខាងទៀតនិយាយថាមិនត្រឹមតែនោមានការលែងលះទេគឺជួនកាលអាចមានអំពើហិង្សាផ្សេងៗមុនការលែងលះកើតឡើងចេះឃើញថានេះជាមូលហេតុចម្បងមួយដែរសារធាតុញៀនហើយនិងសារធាតុស្វឹងនេះក៏ជាមូលហេតុមួយថានៅក្នុងចំណោមបណ្ដាមូលហេតុដែលនាំឲ្យមានការបែកបាក់និងការលែងលះនៅក្នុងគ្រួសារដែរហើយមូលហេតុចុងក្រោយដែលខ្ញុំនឹងលើកនៅក្នុងនាទីដ៏ខ្លីនេះគឺការបាត់បង់ភាពស្មោះត្រង់បាត់បង់ភាពច្បាស់លាស់ជាមួយគ្នានឹងបាត់បង់ការស្វែងយល់ពីគ្នាទៅវិញទៅមកហើយនឹងបាត់បង់ការរក្សាអាកំបាំងពីគ្នាទៅវិញទៅមកនិយាយឃើញថាគ្រួសារខ្លះក៏រស់នៅជាមួយគ្នាមិនមានភាពច្បាស់លាស់ជាមួយគ្នាទេគាត់អត់ធ្វើអ្វីៗច្បាស់ជាមួយគ្នាទេគាត់តែងលាក់បាំងអញ្ចឹងចំណុចនេះជាចំណុចដែលអាចឈានដល់ការបែកបាក់ឧទាហរណ៍ប្រពន្ធគាត់មានបញ្ហាអ្វីមួយមិនពេញចិត្តចំពោះប្តីគាត់អត់លើកពីបញ្ហានឹងប្រាប់ប្តីរបស់គាត់សួរប្តីរបស់គាត់ដើម្បីលុបបំបាត់បញ្ហានឹងទេគាត់រក្សាទុកអញ្ចឹងជាមូលហេតុថ្ងៃក្រោយមានបញ្ហាមួយទៀតអញ្ចឹងវាឡើង2ហើយថ្ងៃក្រោយមានបញ្ហាមួយទៀតឡើង3អញ្ចឹងជាបញ្ហាដែលកើតឡើងកាន់តែធំហើយប្តីក៏អញ្ចឹងដែរពេលខ្លះគាត់ចង់ឲ្យប្រពន្ធគាត់ធ្វើអីគាត់អត់និយាយទេឬក៏ប្រពន្ធក៏ដូចគ្នាអញ្ចឹងគាត់លាក់អញ្ចឹងធ្វើម៉េចដៃគូគាត់ដឹងថាមានចំណុចខ្វះខាតធ្វើម៉េចគាត់ដឹងថាដៃគូរបស់គាត់ចង់បានអីពីគាត់នៅពេលដែលគាត់អត់ច្បាស់ជាមួយគ្នានៅពេលដែលគាត់ឧទាហរណ៍ធ្លាប់ចូលផ្ទះម៉ោងមិនចេញវិធីការឬចេញមកពីរ៉ូស៊ីចូលម៉ោងនេះនៅពេលគាត់យឺតគាត់អត់ផ្ដល់ដំណឹងអញ្ចឹងខាងភាគីម្ខាងទៀតមានការសង្ស័យនេះជាចំណុចដែលយើងឃើញថាភាពមិនប្រកបជាមិនច្បាស់លាស់ជាមួយគ្នាប៉ុន្តែបើគាត់ធ្វើអីច្បាស់បំបត្តិអាភាពសង្ស័យនឹងហើយវាអត់ឡើងធំទេវាអត់កាន់តែកើតឡើងធំទេអញ្ចឹងចំណុចនេះគឺយើងជារិះស្រាមគាត់បីយកចិត្តទុកដាក់នៅក្នុងគ្រួសារប្តីប្រពន្ធចាំបាច់ត្រូវតែច្បាស់ជាមួយគ្នាបើចង់ឲ្យដៃគូរបស់យើងគាត់ធ្វើអ្វីជាមួយយើងនិយាយថាទង្វើនេះមិនពេញចិត្តទង្វើនោះចង់ឲ្យធ្វើនិយាយឃើញថាពេលដែលនិយាយគឺមានការស្វែងយល់ពីគ្នាទៅវិញទៅមកនៅពេលដែលគាត់លាក់បាំងគេអត់ដឹងថាគាត់ចង់បានអីទេអញ្ចឹងជាបញ្ហានោះអត់មានការអន់ចិត្តនឹងគ្នាហើយអាចឈានដល់ការបែកបាក់ហើយដែលធំជាងនេះយើងឃើញថាការផ្សព្វផ្សាយអាកំបាំងនៅក្នុងគ្រួសារនិយាយឃើញថានេះជាបញ្ហាគ្រោះថ្នាក់ហើយឈានដល់ការលែងលះពេលខ្លះគឺអាចឈានដល់ការលែងលះហើយនៅក្នុងឥស្លាមគេហាមឃាត់យ៉ាងខ្លាំងពាក់ព័ន្ធនឹងបញ្ហានេះនប៊ីបានមានសារនៅក្នុងហាឌីសមួយថាអ៊ីនមិនអសរិនាសអន្តឡៃមនសិលតានយោមលកិយាមះអរ៉ាជុលយុហ្ឌីអ៊ីឡាមរ៉ាតីហ៊វតុហ្ឌីអ៊ីឡៃហាទុំមយ៉ាន់សុរសិរ៉ាហាហាឌីសរីកាដៃអ៊ីម៉ាមមូស្លីមមានថាពិតប្រកបនៅក្នុងចំណោមអ្នកដែលមានឋានៈអាក្រក់បំផុតជាមួយអាឡោះសុលានៅថ្ងៃគីយ៉ាមាត់គឺបារោះជាប្តីដែលគាត់រួមរស់ជាមួយភរិយារបស់គាត់ហើយភរិយារបស់គាត់រួមរស់ជាមួយគាត់ក្រោយមកគាត់ផ្សព្វផ្សាយប្រកាសអាកំបាំងភរិយារបស់គាត់ចេញក្រៅយើងឃើញថាពេលខ្លះរឿងរ៉ាវខ្លះរវាងប្តីប្រពន្ធរវាងគ្រួសារការណាប់ផ្សព្វផ្សាយចេញមកក្រៅគឺបញ្ហានឹងជាអតិពលអវិជ្ជមានដល់គ្រួសារហ្នឹងអញ្ចឹងចំណុចនេះនៅពេលខ្លះដែលប្តីក៏មានអារម្មណ៍ថាប្រពន្ធរបស់គាត់មិនមែនជាមនុស្សដែលអាចទុកចិត្តបានទេនិយាយរឿងរ៉ាវផ្ទាល់ខ្លួនខ្លះក៏ទៅនិយាយប្រាប់គ្រួសារឬនិយាយប្រាប់អ្នកខាងក្រៅឬក៏ប្រពន្ធពេលខ្លះក៏មានអារម្មណ៍បែបនឹងជាមួយប្តី
អញ្ចឹងប្តីប្រពន្ធគួរធ្វើជាអ្នកដែលរក្សាអាកំបាំងពីឲ្យគ្នាទៅវិញទៅមកនៅពេលដែលពួកគាត់មិនមានភាពរក្សាអាកំបាំងពីគ្នាទៅវិញទៅមកនេះក៏អាចជាមូលហេតុមួយដែលនាំឲ្យមានការបែកបាក់នៅក្នុងគ្រួសារហើយជួនកាលអាចឈានដល់ការលែងលះនៅក្នុងគ្រួសារដែរនេះជាបញ្ហាសំខាន់សំខាន់មួយចំនួនដែលខ្ញុំសូមលើកនៅក្នុងនាទីដ៏ខ្លីនេះទុកឲ្យសិលកូសលីគាត់បំពេញបន្ថែមនៅបញ្ហាសំខាន់ឬក៏មូលហេតុសំខាន់មួយចំនួនទៀតវសាឡឡោអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីវសាប៊ីអ៊ីជម៉ាអ៊ីនសាឡឡោអាឡានាប៊ីAlhamdulillah សូមសុគរសូមត្រាមដល់គុណចំពោះឧស្សាហ៍មូសាដែលគាត់បានបកស្រាយអំពីមូលហេតុមួយចំនួននៃការលេងរះគ្នាក្នុងច្បាប់នៃសាសនាឥស្លាមរបស់យើងខ្ញុំចាប់អារម្មណ៍ចំណុច2ដែលខ្ញុំសូមចូលរួមដែរតែគោលសិទ្ធិរបស់មាន5 6នោះក៏ប៉ុន្តែខ្ញុំចាប់បានចំណុចទី1ដែលសារៈសំខាន់នៃការជ្រើសរើសអញ្ចឹងខ្ញុំសូមមិនប្រៀបធៀបគូស្វាមីជាមួយនឹងឧបករណ៍ប្រើប្រាស់ផ្សេងផ្សេងទេខ្ញុំមិនដែរបាទគេក៏មិនដែរខ្ញុំគ្រាន់តែលើកជាឧទាហរណ៍ថាសូម្បីតែយើងរោគរបស់ប្រើប្រាស់ដែលត្រឹមតែរយៈពេលខ្លីណាមួយឆ្នាំពីរឆ្នាំយើងសួររំគ្នាយើងដេញដោររោគអ្វីដែលល្អអ្វីដែលមានគុណភាពនេះចំពោះជីវិតគូស្វាមីរបស់យើងតែយើងអាចថារស់នៅជាមួយគ្នាមួយជីវិតរហូតដល់ស្លាប់រៀងរៀងខ្លួនហេតុអីក៏យើងប្រថុយអញ្ចឹងគួរតែយើងពិនិត្យមើលឡើងវិញពិសេសបងប្អូនយុវជនដែលមិនទាន់មានគូស្រករគួរណាស់ដែលយកចិត្តទុកដាក់មែនទែនចំពោះការជ្រើសហើយសូមដាក់សូមឲ្យលក្ខខណ្ឌនៃការជ្រើសរើសនេះដោយអ្វីដែលមានវិជ្ជានៅក្នុងប្រសាសន៍របស់ព្យាករយើងមូហាម៉ាត់ sallallahu alaihi wasallam ដោយឧស្សាហ៍បានលើកឡើងបាញ់វិញហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍ដែរអ្វីដែលឧស្សាហ៍បានលើកឡើងនៅខ្ញុំចង់ចូលរួមបន្ថែមដែរនោះគឺការបង្ហាញនៅភាពស្មោះត្រង់បង្ហាញនៅភាពគេហៅថាអារ៉ាប់គេហៅថាសារ៉ាហានិយាយប្រាប់គ្នាត្រង់ត្រង់នៅអ្វីដែលជាចំណងចំណោចិត្តនៅអ្វីដែលយើងពេញចិត្តអ្វីដែលយើងមិនពេញចិត្តរវាងគ្រួសារដែលគួរឲ្យសោកស្ដាយចំពោះគ្រួសារមួយចំនួនគាត់ចង់ឲ្យអ៊ំរបស់គាត់ចង់ឲ្យភរិយារបស់គាត់ធ្វើទំនាក់ទំនងជាមួយគាត់បែបណាគាត់មិននិយាយជាមួយភរិយារបស់គាត់ទេគាត់និយាយជាមួយមិត្តរួមការងារជាមួយពួកម៉ាជាមួយអ្នកជិតខាងរបស់គាត់ស្ត្រីក៏ដូចគ្នាគាត់មិនពេញចិត្តស្វាមីគាត់ធ្វើនៅទៅវើណាមួយគាត់អត់ព្រមនិយាយផ្ទាល់ជាមួយស្វាមីទេគាត់និយាយជាមួយពួកម៉ែគាត់និយាយជាមួយអ្នកធ្វើការមួយគ្នាគាត់និយាយជាមួយនឹងអ្នកជិតខាងសួរថាបញ្ហានេះអាចដោះស្រាយបានដែរឬក៏អត់ហើយខ្ញុំជឿថាវាចូលទៅផ្នែកមួយនៃការខ្ញុំគិតថាវាចូលទៅផ្នែកមួយនៃការមិនរក្សាអកម្មាំងដោយឧស្សាហ៍បានលើកឡើងបាញ់វិញអញ្ចឹងយើងក្នុងនាមយើងជាអ្នកដែលជីវិតមានអ្នកដែលមានជីវិតគូដែលរស់នៅជាលក្ខណៈស្វាមីគូស្វាមីភរិយានេះគួរតែយកចិត្តទុកដាក់តែនឹងមែនតើជៀសវាងយើងនៅមើលបំណាំគ្នាខ្ញុំធ្លាប់និយាយថាប្រសិនបើយើងគូស្វាមីការរស់នៅក្នុងគ្រួសារយើងចាំតែចាប់កំហុសតែយើងពិនិត្យមើលនៅចំណុចខុសមួយកត់ខុសមួយកត់ខ្ញុំធ្លាប់លើកឡើងថាត្រឹមតែមួយខែយើងអាចមានសិទ្ធិថាសម្លាប់គ្នាបានព្រោះវាខុសច្រើនពេកខុសតែថាមើលទៅវាសំទោសនឹងសំតែសម្លាប់ទៅហើយនេះដោយសារអីដោយសារតែយើងមិនព្រមដោះស្រាយគ្នាទេខុសមួយកាត់ទុកខុសពីរកាត់ទុករហូតដល់ដំណាក់កាលមួយដែលគេហៅថាទ្រាំលេងបានបានចេញជាយោបល់មកថាខ្ញុំអស់ពេលអត់ធ្មត់អត់ទេទ្រាំសួរថាយើងបានដោះស្រាយគ្នាហើយឬនៅអញ្ចឹងមកនេះជាបញ្ហាមួយដែលជាការចែករំលែកសម្រាប់បទពិសោធន៍ទៅជាមួយបងប្អូនទាំងអស់គ្នាដែលយើងធ្វើការពិចារណាទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាឲ្យជីវិតគ្រួសាររបស់យើងរស់នៅដោយមានគេហៅថាការយល់គ្នាការពេញចិត្តការយកចិត្តទុកដាក់រវាងគ្នានឹងគ្នាហើយយើងក៏មានការលំបាកថាហេតុអីក៏ពេលខ្លះមកគ្រួសាររបស់ខ្ញុំមានបញ្ហាគ្រួសារណាខ្ញុំជឿថាក៏មានបញ្ហាដែរ
ភាសាខ្មែរយើងគេនាំថាផ្ទះអ្នកណាជាគៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះបើថាបញ្ហាមានដាច់ដោយឡែកពីគ្នាខុសគ្នាអ្នកក្រក៏មានបញ្ហាតាមបែបអ្នកក្រអ្នកមានក៏មានបញ្ហាតាមបែបអ្នកមានអញ្ចឹងជារួមបញ្ហាមានគ្រប់គ្នាតែដែលដូចជាប្រការល្អនោះគឺយើងត្រូវស្វែងរកដំណោះស្រាយរួមហើយអត់មានអ្វីក្រៅតែពីការនិយាយត្រង់ទៅត្រង់មករវាងគ្នានឹងគ្នាជាគូស្វាមីជាអ្នកដែលរស់នៅជាមួយគ្នាដែលយើងហៅថាជីវិតរួមប្រើជីវិតរួមគ្នាហេតុអីយើងមិនអាចនិយាយភាពស្មោះត្រង់ខ្ញុំទឿរថាសំបីតែក្រុមហ៊ុនការងាររកស៊ីក៏ទាមទារនូវភាពស្មោះត្រង់និយាយការពិតបង្ហាញពីចំណុចខ្សោយចំណុចខ្លាំងរបស់ក្រុមហ៊ុនឲ្យគ្នាឃើញដៃគូឃើញទាំងអស់គ្នាដើម្បីធ្វើការស្ថាបនាទាំងអស់គ្នានេះមិនមែនត្រឹមតែក្រុមហ៊ុនដែលយើងខាតថាមួយរយៈពេលអាចឡើងមកវិញទេគឺជាចំណងអតិពពាគឺជាជីវិតគូស្វាមីដែលវាអាចប៉ះពាល់ដល់កូនចៅក្រោយទៀតផងប្រសិនបើមានករណីលែងលះអញ្ចឹងវាហានិភ័យវាគ្រោះថ្នាក់ធំមែនទែនតែពេលខ្លះមកយើងមិនផ្ដល់តម្លៃនៃការដោះស្រាយនឹងឲ្យបានធំដុំទេយើងផ្ដល់តម្លៃទៅលើទូទៅខ្លាចខាតក្នុងការរស់ស៊ីត្រឹមតែមួយរយៈនោះយើងភ័យពេលមានបញ្ហាយើងហ៊ាននិយាយយើងហ៊ានតវ៉ាជាមួយនឹងប្រធានក្រុមហ៊ុនបើមិនថាយើងជាកូនចៅវិញព្រោះក្នុងបំណងចង់ឲ្យក្រុមហ៊ុនល្អដែលឡែកគ្រួសារយើងពេលខ្លះមកយើងភ្លេចជួយមួយដែលយោយើងយកចិត្តទាំងអស់ទូដាទាំងអស់គ្នាអញ្ចឹងជាបន្តនេះខ្ញុំសូមគោរពអញ្ជើញយោវ៉ាសាលីដើម្បីបន្ថែមនៅចំណុចផ្សេងផ្សេងទៀតនៅមូលហេតុផ្សេងផ្សេងទៀតដែលតកតងនឹងមូលហេតុនៃការលែងលះនៅក្នុងសាសនាឥស្លាមអញ្ចឹងសូមគោរពអញ្ជើញសាធិសូមបញ្ជាក់បងប្អូនផងដែរប្រសិនបើមានសំណួរតកតងនៅប្រធានបទរបស់យើងសូមដាក់នៅក្នុងក្នុង comment ហើយយើងនឹងព្យាយាមឆ្លើយចំពោះអតិភិបឆ្លើយគឺសំណួរដែលតកតងនៅប្រធានបទហើយសំណួរដែលផ្សេងផ្សេងទៀតអ៊ីនសាឡោះយើងមើលលទ្ធភាពជាក់ស្ដែងប្រសិនបើអាចឆ្លើយបានយើងនឹងឆ្លើយប្រសិនបើមិនអាចទេអាហ្នឹងក៏សូមអស់ផងដែរព្រោះមិនដឹងឃើញមិនបើមិនអាចឆ្លើយបានអញ្ចឹងសូមក្រុមជួយ Users Valid for the Mosque Bismillahir Rahmanir Rahim Alhamdulillahi Rabbil Alamin Wassalatu Wassalamu Ala Ashrafil Anbiya Wal Mursalin Nabiyyina Muhammad Wa Ala Alihi Wa Ashabihi Wa Man Tabi'ahum Bi Ihsan Ila Yaumiddin Amma Ba'd السلام عليكم ورحمة الله تعالى وبركاته ជាបឋមសូមអរគុណចំពោះឧស្សាហ៍ស្មានឧស្សាហ៍រំលីដែលតែងតែជួយរៀបចំការងារហើយអ្នកដែលចូលរួមសំខាន់នឹងឧស្សាហ៍ឧស្សាហ៍ជាដើមហើយដែលជាពិសេសនោះគឺបងប្អូនដែលបានលះបង់ពេលវេលាដើម្បីតាមដាននៅក្នុងកម្មវិធីវេទិកាអប់រំសាសនារបស់យើងនៅក្នុងវេទិកាបច្ចុប្បន្ននេះអញ្ចឹងនៅក្នុងពេលវេលាដែលដល់តិចទួចនេះខ្ញុំសូមចូលរួមក្នុងការដាស់តឿនរំលឹកខ្លួនឯងក៏ដូចជាពុទ្ធមួយឥស្លាមដែលជាអ្នកដែលមានគូស្រករនៅក្នុងមូលហេតុមួយចំនួនដែលយើងឃើញថានាំឲ្យមានការបែកបាក់ក្រុមគ្រួសារដែលខ្ញុំសូមតពីឧស្សាហ៍មូសាមូលហេតុផងដែរដែលនាំឲ្យមានការបែកបាក់នៅក្នុងគ្រួសាររបស់យើងនោះគឺសម័យខ្លួនទាំងពីរដែលជាអ្នកតួអង្គសំខាន់បំផុតនៅក្នុងក្រុមគ្រួសារនីមួយៗនោះគឺខ្វះការអត់ធ្មត់នៅក្នុងដំណើរជីវិតរួមរស់ជាមួយគ្នាមានន័យថាការអត់ធ្មត់នេះនៅក្នុងសាសនាអ៊ីស្លាមគឺតម្រូវឲ្យសមាសភាពមួយៗនេះគឺត្រូវតែមានការអត់ធ្មត់ឲ្យខ្ពស់បំផុតហើយការអត់ធ្មត់នេះវាគ្របដណ្ដប់ទៅលើគ្រប់ផ្នែកទាំងអស់ទាំងការប្រតិបត្តិគោរពសក្ការៈក៏ដូចជាការរស់នៅដែលជាពិសេសដែលយើងប្រធានបទរបស់យើងគឺការរស់នៅជាមួយប្រិយប្រពន្ធនេះគឺទាមទារនូវការអត់ធ្មត់ជាចាំបាច់ប្រសិនបើយើងខ្វះការអត់ធ្មត់
គឺប្រកាសជាបរាជ័យក្នុងការរស់នៅมันអាចដោយអ្វីដែលយើងសន្យាគ្នារវាងប្តីប្រពន្ធថារួមរស់ជាមួយគ្នារហូតដល់ស្លាប់រៀងៗខ្លួនអត់អាចបានទេប្រសិនបើខ្វះការអត់ធ្មត់ពីព្រោះការរស់នៅម្នាក់ឯងយើងជួបបញ្ហាចុះតម្រុំរស់នៅជាគ្រួសារត្រូវតែមានបញ្ហាហើយគ្មានណាមួយឲ្យមានបញ្ហាទេគ្រួសារនីមួយៗដោយស្ថាប័នលើកឡើងប៉ុន្តែទាមទារនឹងការអត់ធ្មត់ហើយយកដំណោះស្រាយសំខាន់ជាងយើងមើលអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ប្រាប់យើងគ្រប់គ្រប់គ្នានៅក្នុងគម្ពីរអល់កុរអានហើយមានច្រើនអាយ៉ាតណាស់ជុំវិញបញ្ហាការប្រើឲ្យអ្នកដែលប្រកាន់យកសាសនាឥស្លាមក៏ដូចជាមនុស្សលោកទាំងឡាយត្រូវតែមានការអត់ធ្មត់ដែលក្នុងនោះដូចជាបន្ទូលរបស់អល់ឡោះស៊ុបហានតាឡានៅក្នុងសូរ៉ាអាស៊ូមាត់អាយ៉ាតទី10ថាបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអ៊ីនណាមៃវ៉ហ្វាស់ស៊ាបរូនអាជរហុំបិហ្គៃរ៍ហ៊ីសាបមានន័យថាជាការពិតណាស់គេនឹងផ្ដល់ឲ្យអ្នកដែលធ្វើការអត់ធ្មត់នោះនៅផលបុណ្យរបស់ពួកគេដែលពួកគេនឹកស្មានមិនដល់អញ្ចឹងមានន័យថាអ្នកដែលអត់ធ្មត់គឺជាអ្នកដែលជោគជ័យអ្នកដែលអត់ធ្មត់គឺជាអ្នកដែលទទួលបានផលពីអល់ឡោះជាម្ចាស់អញ្ចឹងសម្រាប់យើងជាប្តីប្រពន្ធបើសិនជាយើងអត់ធ្មត់យើងមិនជួបនឹងការបែកបាក់ទេយើងមិនជួបនឹងការលែងលះដែលគ្មានច្រកចេញនោះទេអញ្ចឹងទៀមទីឲ្យមានការអត់ធ្មត់ប្រសិនបើខ្វះការអត់ធ្មត់គឺបរាជ័យហើយហើយអល់ឡោះជាម្ចាស់បានបញ្ជាក់ច្រើនណាស់ជុំវិញបញ្ហាការអត់ធ្មត់នេះនៅក្នុងគម្ពីរអល់កុរអានដូចជាទ្រង់បានបញ្ជាក់ថា wasbiru innallaha ma'as-sabirin មានន័យថាចូលពួកអ្នកធ្វើការអត់ធ្មត់ពិតប្រាកដណាស់អល់ឡោះនៅជាមួយអ្នកអត់ធ្មត់មានន័យថាអល់ឡោះជួយអល់ឡោះកែលម្អឲ្យតែយើងធ្វើការអត់ធ្មត់យើងដឹងទាំងអស់គ្នាហើយថាពាក្យផ្ទុយនឹងការអត់ធ្មត់នេះគឺការប្រញាប់ប្រញាល់នេះគឺជាអ្វីដែលយើងរំលឹកគ្នានៅក្នុងបញ្ហានៃការបែកបាក់គ្រួសារនេះគឺបញ្ហាប្រញាប់ប្រញាល់នេះឯងមានន័យថាពេលដែលខឹងគឺជាពេលដែលត្រូវតែធ្វើទៅតាមអារម្មណ៍របស់ខ្លួនហើយពេលដែលខឹងនោះហើយគឺជាពេលដែលទប់អារម្មណ៍អត់បានយើងសង្កេតមើលមនុស្សបរាជ័យប្រមាណអ្នកហើយដោយសារការប្រញាប់ប្រញាល់ហើយមនុស្សប្រមាណអ្នកហើយឬក៏ក្រុមគ្រួសារប្រមាណហើយដែលលែងលះគ្នាដោយសារការប្រញាប់ប្រញាល់ដោយអ្វីដែលអូស្មានបានលើកឡើងថារបាយការណ៍ប្រទេសមួយចំនួននេះគឺរហូតដល់លើសពីការរៀបការនៅ 13% សម្រាប់ការលែងនេះចឹងច្រើនណាស់ការគិតចាប់ដៃគ្នាគឺបដិញ្ញាជាមួយគ្នាស្លាប់រស់ដើម្បីរួមរស់ជាមួយគ្នាទោះបីក្នុងកលៈទេសៈណាក៏ដោយប៉ុន្តែដល់កំហឹងចូលមកឬក៏ស្ថានភាពអ្វីមួយចូលមកបញ្ញាប់បញ្ញាល់រហូតដល់ភ្លេចគិតថាខ្លួនសន្យាជាមួយគ្នាខ្លួនបានលើកឡើងអ្វីខ្លះជាមួយគ្នាមុននឹងឈានដល់ការរៀបការនេះអញ្ចឹងការបញ្ញាប់បញ្ញាល់នេះគឺគ្រោះថ្នាក់ដោយអ្វីដែលនប៊ីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់យើងនៅក្នុងគម្ពីរអល់កុរអានថាវាយដុលអ៊ីនសានបិស្សារីដាអាបិលខ ير វកានអ៊ីនសានមាមជ្ឈួរមាននៅក្នុងសូរ៍អល់អ៊ីស្រ៉អាយ៉ាទី11មានន័យថាហើយមនុស្សលោកតែងតែបួងសួងប្រការអាក្រក់ទៅចំពោះអល់ឡោះជាម្ចាស់នៅពេលណាដែលគេជួបវិបត្តិគេតែងតែបួងសួងដោយភាសាខ្លះអ្នកខ្លះចង់វិបត្តិខ្លាំងពេកសូមព្រះអល់ឡោះឲ្យលែងឆាប់ស្លាប់មកប្រញាប់អញ្ចឹងដូចដែលគេបានបួងសួងអំពើល្អសូមពីព្រះអល់ឡោះជាម្ចាស់ដែរមានន័យថាគេចង់បានល្អគឺគេចង់ប្រញាប់ដល់ឡពេលគេមានបញ្ហាគឺគេចង់ប្រញាប់អាក្រក់ដែរអញ្ចឹងអល់ឡោះបានបញ្ជាក់ថាមនុស្សលោកនេះគឺតែងតែប្រញាប់ប្រញាល់នឹងឯង
អញ្ចឹងមានន័យថាអល់ឡោះលើកតម្កើងអ្នកបញ្ញាបញ្ញាអត់គឺអត់ទេព្រោះអ្នកបញ្ញាបញ្ញានោះហើយជាអ្នកដែលមានវិបដិសារីបំផុតនៅក្នុងឆាកជីវិតរបស់ពួកគេអល់ឡោះក៏បានបញ្ជាក់នៅក្នុងសូរ៉ាផ្សេងទៀតថាវ៉ាឡូយូអាយីលុលឡោះលិននាសិសរ៉ាលាស្តាយាលហុំបិលខៃលកុឌីយ៉ាអ៊ីឡៃហឹមអាយាលហុំនៅក្នុងសូរ៉ាអាយូនុសអាយាទី11មានន័យថាប្រសិនបើអល់ឡោះជាម្ចាស់ពន់លឿនឲ្យមនុស្សនៅអំពើអាក្រក់ទៅតាមការចង់បានរបស់ពួកគេដែលគេបញ្ញាបញ្ញាលដោយដែលគេសុំអំពើល្អនោះច្បាស់ជាដែនកំណត់នៃអាយលរបស់ពួកគេមិនអាចកែប្រែបានទេមានន័យថាអ្វីដែលអល់ឡោះកំណត់ថាបើសិនជាត្រង់ឆ្លើយតបទៅតាមការចង់បានរបស់មនុស្សអាក្រក់ក៏លឿនអាល្អក៏លឿននោះច្បាស់ជាពួកគេគ្មានឱកាសសម្រាប់កែប្រែទេចឹងនេះគឺជាអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាស់បង្ហាញថាការប្រញាប់ប្រញាល់គឺជាគ្រោះថ្នាក់បំផុតដែលជាពិសេសនៅក្នុងក្រុមគ្រួសារនឹងឯងយើងសង្កេតឃើញច្រើនហើយថាអ្នកខ្លះកើតឡើងនឹងការលែងលះគ្នាបែកបាក់គ្រួសារប៉ុន្តែវាដល់ចំណុចខ្លះនៅក្នុងសាសនាអ៊ីស្លាមដែលមិនអាចវិលវិញបាននោះគឺជារូបភាពនៃការមានវិបរិយសារីយើងឧទាហរណ៍ថានៅក្នុងសាសនាអ៊ីស្លាមអនុញ្ញាតឲ្យមានការកលាក់ឬក៏ការលែងលះគ្នាប្រសិនបើមិនអាចនៅជាមួយគ្នាបានគឺមានតែបលៈទី1បលៈទី2អាចវិលវិញបានមានន័យថាក្នុងកម្រិតនៃការរងចាំរបស់ស្ត្រីក្នុងការផុតអំពីប្តីមុននេះគឺបើសិនជាគាត់វិលវិញក៏អាចវិលវិញបានក្នុងអំឡុងពេលនោះតែអ្នកខ្លះបញ្ញាពេករហូតដល់ទី1ទី2ហើយទី3ក៏គាត់នៅបញ្ញាប់នោះដល់តែពេលក្រោយគាត់មានវិបរិយសារីចង់ជប់នេះវិញគឺអត់អាចជប់បានទេអត់អាចជប់បានទេអញ្ចឹងការបញ្ញាបញ្ញានេះគឺជារឿងមួយគ្រោះថ្នាក់ណាស់ដែលជាហេតុមួយគួរតែប្តីប្រពន្ធដែលមានបញ្ហាគឺត្រូវតែកុំប្រញាប់ប្រញាប់ពេកហើយដែលជាពិសេសគឺការប្រើភាសាថាលេងឬក៏បលាក់ឬក៏ដេញប្រពន្ធទៅផ្ទះវិញចាប់ហើយជីវិតរបស់យើងអីហ្នឹងគឺរូបភាពទាំងអស់នេះគឺជារូបភាពដែលតាក់ទងនឹងបញ្ហាការលេងលះហើយដែលលំបាកក្នុងការយករកមធ្យោបាយដើម្បីឲ្យជួបជុំគ្នាវិញបានមូលហេតុទី2ដែលខ្ញុំសូមចូលរួមតកតនឹងបញ្ហាការបែកបាក់ឬក៏មូលហេតុដែលនាំឲ្យមានការបែកបាក់នៅក្នុងក្រុមគ្រួសារគឺជាការគម្លាតរបស់សមាជិកទាំងពីរដែលជាប្តីប្រពន្ធនឹងអំពីច្បាប់របស់សាសនាឬច្បាប់របស់អល់ឡោះជាម្ចាស់មានន័យថាអល់ឡោះជាម្ចាស់បានដាក់ច្បាប់សម្រាប់បុរសភេទក៏ដូចជាស្ត្រីភេទទាំងខ្លួនមិនទាន់មានគ្រួសាររហូតដល់ខ្លួនមានគ្រួសារចឹងប្រសិនបើបុគ្គលម្នាក់យកច្បាប់របស់អល់ឡោះមកអនុវត្តគឺមិនជួបនឹងការបែកបាក់ទេបើសិនជាមានគ្រួសារហើយឧទាហរណ៍ទៅលើបុរសជាប្តីកាលណាយើងមានគ្រួសារហើយយើងមិនអាចទៅពាក់ព័ន្ធជាមួយនឹងស្ត្រីដទៃទៀតបានទេដាច់ខាតអត់បានទេយើងមើលនៅពីយើងណែនាំថាឡាយខ្លួនណាហាឌូគុំប៊ីអ៊ីមរ៉ាទីនអ៊ីឡាមាអាឌីមហរ៉មរវ៉ាហ៊ូបូខារីវ៉ាឡាយខ្លូវ៉ាន់ណាអ៊ហដូគុំប៊ីអ៊ីមរ៉ាទីនហ្វអ៊ីនឆៃតានសាលីសូហ៊ូម៉ារវ៉ាអ៊ហ្មាត់មានន័យថានប៊ីថាបុរសអបគុលម្នាក់ក្នុងចំណោមពួកអ្នកមិនត្រូវនៅជាមួយនឹងស្ត្រីភេទណាម្នាក់លើកលែងតែស្ត្រីភេទនេះគាត់មានអាណាព្យាបាលរបស់គាត់ដូចជាពុកដូចជាបងប្រុសឬក៏ប្អូនប្រុសហ្នឹងដល់អាយុអាចមានន័យថាជាអ្នកបានពីព្រោះដោយសារអីព្រោះកាលណាมันមានអាណាព្យាបាលនៅជាមួយទេអានេះចុងក្រោយមួយទៀតនៅពីថាសៃកនគឺបីសាច់នេះជាមនុស្សទី3អញ្ចឹងកាលណាយើងមានគ្រួសារហើយយើងមិនទាន់មានគ្រួសារស្ដីជាមួយនឹងស្ត្រីអ្នកដតីដែលជាមិនមែនពោះមួយជាមួយនឹងខ្លួនទេដាច់ខាតមិនអាចនៅជាមួយគ្នាបានទេ
អញ្ចឹងកន្លែងនេះជាមូលហេតុបែកបាក់គ្រួសារប្រសិនបាទបុគ្គលជាប្តីនេះគឺគាត់នៅតែពាក់ព័ន្ធជាមួយនឹងអ្នកដទៃក្នុងពេលដែលខ្លួនមានប្រពន្ធហើយអត់បានទេអញ្ចឹងបាននិយាយសង្កេតឃើញថាអ្នកខ្លះប្រពន្ធរបស់គាត់ស្អាតចុះហេតុអីបានជាគាត់លះបង់ប្រពន្ធរបស់គាត់ទៅយកអ្នកដទៃដែលបើយើងមើលទៅបណិតមើលទៅថាសំផស្សក៏មិនដល់អ្នកខ្លះរហូតដល់ក្រជាងប្រពន្ធដើមរបស់គាត់ក៏មានដែរដោយសារសៃតននេះហើយជាអ្នកដែលចិច្ចចឹងសិផាត់លក្ខណៈរបស់មនុស្សតែងតែចាញ់បោកសៃតនដោយសាររូបភាពនេះឯងពេលខ្លះទំនាក់ទំនងនិយាយទៅនិយាយមកលើសពីសេចក្តីត្រូវការរបស់ខ្លួនវាសៃតនជាអ្នកអូសទាញរុញទៅរុញមកស្អាតណាស់ល្អណាស់អីណាបែរទៅជាបោះបង់ប្រពន្ធរបស់ខ្លួននេះជាមូលហេតុដូចកើតបែបណាសូមនិយាយភាសាមួយថាមិនពិរោះចុះថាអ្នកខ្លះប្រពន្ធរបស់ខ្លួនស្អាតណាស់តែក្រោយមកវិញបាក់ធ្មេញក៏មានដែរខ្លួនក៏ចាស់ជាងខ្លួនក៏មានដែរក៏យល់ដែរដោយសារសៃតនជាអ្នករុញចឹងនេះជាបញ្ហាមួយដែលឥស្លាមដាក់ច្បាប់មកនេះគឺដើម្បីកុំឲ្យវាធ្លាក់ខ្លួនទៅដល់កន្លែងហ្នឹងឯងតើតើនៅស្ត្រីភេទក៏ដូចគ្នាដែរកាលណាកុំលៀតឆ្ងាយពីច្បាប់ធ្វើឲ្យគ្រួសារបែកបាក់ដូចក្នុងហាឌីសនប៊ីយើងមូហាម៉ាត់សាឡាមលោកបានបញ្ជាក់ថាឡាទូសាហ្វីរុលមរអាទូអ៊ីឡាមអាស៊ីមហ្រមវ៉ាឡាយាដគូលូអាឡៃហារ៉ាជូលុនអ៊ីឡាវ៉ាម៉ាហាមហ្រមហ្វកាលារ៉ាជូលុនយារ៉ាស៊ូលុលឡោះអ៊ីននីអ៊ូរីឌូអានអខ្រូជាហ្វីជៃស៊ីនកាザវ៉ាកាザوامرأتي تريد الحج فقال اخرج معها صحيح البخاري មានន័យថាស្ត្រីអ្នកមូស្លីមម្នាក់មិនត្រូវបានអនុញ្ញាតឲ្យធ្វើដំណើរម្នាក់ឯងលើកលែងតែមានអាណាព្យាបាលទៅជាមួយហើយបរោះមិនបុគ្គលម្នាក់មិនអាចចូលទៅជួបស្ត្រីម្នាក់បានទេលុះត្រាតែស្ត្រីនោះមានអាណាព្យាបាលនៅជាមួយហើយពេលនោះបរោះម្នាក់បានសុទ្ធយារ៉ាស៊ូលុលឡោះខ្ញុំមានបំណងដើម្បីចេញទៅជាមួយនឹងកងទ័ពដើម្បីទៅការពារប្រទេសដើម្បីការពារសាសនាឥស្លាមប៉ុន្តែប្រពន្ធរបស់ខ្ញុំនេះគាត់ចង់ទៅធ្វើហាជីពេលនោះនប៊ីបានណែនាំថាចូលអ្នកចេញដំណើរទៅជាមួយប្រពន្ធរបស់អ្នកអញ្ចឹងនេះគឺជារូបភាពដែលសាសនាឥស្លាមបានដាក់បន្ទាត់មកនេះជៀសវាងការកើតឡើងនៅអំពើចលាចលមួយដែលមនុស្សពេលខ្លះគិតដឹកឃើញអត់ដល់ទេនៅគិតថាវាមិនអីទេវាមិនអីទេប៉ុន្តែជាតិផុតរបស់វាប្រឈមនឹងគ្រោះថ្នាក់ហ្នឹងហើយអញ្ចឹងចំណុចនេះដែលខ្ញុំចង់ចូលរួមថាចំណុចទី2តើតើនមូលហេតុដែលនាំឲ្យបែកបាក់នេះប្រសិនបើសមាជិកទាំងពីរប្រកាន់ខ្ជាប់នៅសាសនាឥស្លាមទៅតាមក្បួនច្បាប់ដែលកំណត់មកគឺកម្រកាត់ឡើងនៃការបែកបាក់ណាស់ព្រោះម្នាក់មិនមានអីមួយដែលដៃគូផ្សេងក្រៅពីដៃគូរបស់យើងគឺអត់មានទេព្រោះដោយសារប្រកាន់ខ្ជាប់នៅភាពដែលឥស្លាមកំណត់មកចំណុចទី3ដែលខ្ញុំសូមចូលរួមដែរនោះគឺមូលហេតុដែលនាំឲ្យបែកបាក់គ្រួសារផងដែរគឺបរិះជាប្តីគេចចេញពីទំនួលខុសត្រូវរបស់គ្រួសារនេះគឺជាបញ្ហាដែលជាពិសេសនៅពេលបច្ចុប្បន្ននេះយើងឃើញថាសំណួរកើតឡើងច្រើនដល់អ្វីដែលស្ថាប័នលើកឡើងមួយចំនួនហើយទំនួលខុសត្រូវកន្លែងនេះគឺចង់សំដៅទៅលើថាក្នុងនាមយើងជាប្តីជាអ្នកជំហរនៅក្នុងគ្រួសារមួយទាំងមូលសាសនាឥស្លាមតម្រូវឲ្យយើងផ្គត់ផ្គង់ទៅលើប្រពន្ធទាំងអស់សម្លៀកបំពាក់ចំណីអាហារមានកូនមានចៅត្រូវមើលការខុសត្រូវចង់និយាយថាបន្ទុកនៃការរកចំណូលគឺជាបរិះជាប្តីជាអ្នកខុសត្រូវហើយនៅក្នុងក្រុមគ្រួសារគឺបរិះជាប្តីជាអ្នកដែលធានាសុវត្ថិភាពមានន័យថាជៀសវាងការមាក់ងាយពីអ្នកដទៃធម្មតាស្ត្រីម្នាក់កាលណាក៏អត់មានអ្នកដែលទីពឹងជាប្តីជាឪពុកជាបងអីទេត្រូវបានមាក់ងាយហើយវាជារឿងពិតអញ្ចឹងបរិះជាប្តីនេះជាអ្នកទទួលខុសត្រូវប៉ុន្តែអ្វីដែលកើតឡើងគឺពេលរៀបការបានដល់ទំនួលខុសត្រូវគេចេញនេះគឺជាមូលហេតុដែលនាំឲ្យគ្រោះថ្នាក់បំផុត
ឬក៏បែកបាក់កើតឡើងយើងមើលហាទីនៅពីយើងបានបញ្ជាក់ថាគុលលូគុំរ៉ៃវគុលលូគុំម៉ាសូលមានន័យថាសម្រាប់បុគ្គលម្នាក់ម្នាក់ពួកអ្នកទាំងអស់គ្នាគឺជាអ្នកដែលទូខុសត្រូវជាអ្នកដែលធានានឹងទូខុសត្រូវក្នុងនោះនបីបានលើកឡើងថាវរយូលរ៉ៃហ្វីអហ្លីហ៊ីវហួម៉ាសូលអានរ៉ៃយ៉ាទីបរះជាប្តីគឺជាអ្នកដែលមើលការខុសត្រូវជាអ្នកដែលធានាក្នុងក្រុមគ្រួសាររបស់គាត់ហើយជាអ្នកទូខុសត្រូវដែលជាអ្នកដែលនៅក្រោមអវ៉ាត់របស់គាត់ហើយដូចជាដែរវលមរអតុរអាយតុនពីបៃតិសោជីហាវមស្ទូលតុនអានរ៉ៃយ៉ាទីហាហើយឡាយប្រពន្ធក៏មានបន្ទុកដែរគឺត្រូវទទួលខុសត្រូវប្តីរបស់ផ្ទះប្តីរបស់នាងហើយនឹងជាអ្នកដែលទទួលខុសត្រូវអ្នកដែលនៅក្រោមអាវ៉ាត់របស់នាងដូចជាកូនជាអីជាដើមអញ្ចឹងមានន័យថាมันអាចរត់គេចចេញពីទំនួលខុសត្រូវបានទេប្រសិនបើគេចចេញពីទំនួលខុសត្រូវมันរួមគ្នាដើម្បីដោះស្រាយនោះហើយជាមូលហេតុដែលនាំឲ្យការឡើងនៃការបែកបាក់ចំណុចមួយទៀតដែលជាចំណុចចុងក្រោយដែលសារពេលវេលារបស់យើងខ្លីខ្ញុំសូមលើកយកមូលហេតុខាងក្រៅដែលនាំឲ្យបែកបាក់ក្រុមគ្រួសារពួកអំបញ្ញមិញយើងលើកឡើងនេះគឺលើកឡើងតែពីមូលហេតុដែលបង្កឡើងដោយភាគីប្រិយប្រពន្ធមូលហេតុខាងក្រៅដែលនាំឲ្យបែកបាក់វាជាកត្តាមួយដែលយើងសង្កេតឃើញថាច្រើនភាគច្រើនផងដែរមានន័យថាពីអ្នកប្រិយប្រពន្ធនេះប្រសិនបើគាត់កើតឡើងនូវបញ្ហាក្នុងថ្នាក់គ្នាឬក៏មានបញ្ហានៅក្នុងគ្រួសារអញ្ចឹងអាកត្តាខាងក្រៅនេះជាកត្តាដែលមិនមែនមកសម្រួលទេកត្តាមកបំផៃតែម្ដងអានេះក៏កើតឡើងច្រើនដែរក្នុងសង្គមសាសនាឥស្លាមប៉ុន្តែយើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានណែនាំគឺអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ានីសាអាយ៉ាទី35ថាអូសប៊ីលឡាហ៊ីមីនាសៃតានរ៉ាជីមវ៉ាអិនខិហ្វទុំស៊ីកាកបៃនីហ៊ីម៉ាហ្វាបាអ៊ូធូហាកាមាមិនអាហ្លីហ៊ីវ៉ាហាកាមាមិនអាហ្លីហាإن يريد إصلاحا يوفق الله بينهما إن الله كان عليما خبيرا មានន័យថាប្រសិនបើពួកអ្នកខ្លាចការបែកបាក់កើតឡើងរវាងអ្នកទាំងពីរចង់សម្ដៅទៅលើថាអាណាព្យាបាលរបស់កូនប្រុសឬអាណាព្យាបាលឬក៏ក្រុមគ្រួសាររបស់ខាងកូនស្រីប្រសិនមិនសមាសភាពអាណាព្យាបាលទាំងពីរនេះបារម្ភខ្លាចលោកមានការបែកបាក់កូនចៅរបស់ខ្លួនហ្វាបាទូហកមមិនអាលីវហកមមិនអាលីហាចូលជ្រើសរើសសមាសភាពណាម្នាក់ក្នុងចំណោមសមាសភាពដែលត្រឹមត្រូវដែលអាចចូលរួមមកដោះស្រាយនេះអំពីខាងបរោះជាប្តីហើយនិងសមាសភាពអំពីខាងស្ត្រីជាប្រពន្ធយកមកដោះស្រាយអ្នកទាំងពីរនឹងឯងអេយូរីដាអ៊ីស្លាហាប្រសិនបើអ្នកដែលមកដោះស្រាយនេះគាត់ចង់បានល្អចង់ឲ្យមានការសម្របសម្រួលច្បាស់ជាអល់ឡោះតៅហ្វិកឲ្យគាត់ហើយនេះគឺជាអ្វីដែលអល់ឡោះបានមកជាប្រាប់ហើយអល់ឡោះទ្រង់បានថាទ្រង់គឺជាអ្នកដែលដឹងហើយនឹងជ្រួតជ្រាបបំផុតអំពីសាច់រឿងនេះមួយនេះមួយអញ្ចឹងកាលនេះចំណុចនេះដែលយើងសង្កេតឃើញថាពេលខ្លះប្តីប្រពន្ធរឿងវាតិចតួចទេប៉ុន្តែដោយអ្វីដែលស្ថាបានលើកឡើងថាវាមិនគួរណាយកអារឿងនេះទៅប្រាប់អ្នកដទៃទេសូម្បីតែជាសាច់ញាតិដែលយើងដោះស្រាយប្តីប្រពន្ធឯងអានឹងអត់អីទេតែបើសិនជាក្នុងករណីដែលវាជ្រុលហួសទៅហើយវាឈានដល់អ្នកដទៃដែលជាសាច់ញាតិទាំងសងខាងហើយអ្នកដែលមកដោះស្រាយនេះត្រូវតែប្រកាន់នូវភាពយុត្តិធម៌ព្រោះយើងសង្កេតឃើញអ្នកខ្លះមិនមែនមកដោះស្រាយមកបំបែកហ្មងអានេះគឺជាវេទនាធ្ងន់អត់កក់បីមានទេសាសនាឥស្លាមអត់កក់បីធ្វើយ៉ាងទាំងពីព្រោះយើងកាលយើងចូលស្រីដណ្ដឹងប្រពន្ធឲ្យកូនចៅនេះគឺចិញ្ចូនទាំងពូជហ្មងឯងទៅបណ្ឌិតមើលទៅស៊ើបតាំងពីពូជទាំងអីចុះដល់ទៅពេលគ្នាមានបញ្ហាហេតុអីបានមិនចូលមកដោះស្រាយដោយយុត្តិធម៌ចូលមកបំបែកហ្មងដោយអ្វីដែលសាបានលើកឡើងមាញ់មិញអ្នកខ្លះពលម្ដងមកគាត់គាត់លាក់ក៏មិនមែនចង់បានកូនចៅគេដើម្បីធ្វើកូនភាសាឬក៏ក្មួយភាសាឬក៏ចៅភាសាទេចង់បានទ្រព្យរបស់គេអានេះគ្រោះថ្នាក់
ដល់តែមានរឿងអីតិចតួចជ្រៀតចូលអាហ្នឹងដើម្បីបំបែកមកមិនមែនជាប្រការមួយល្អត្រូវបានច្បាប់ហាមក្នុងករណីនេះគ្រោះថ្នាក់បំផុតករណីនេះហើយសួរថាការបែកបាក់នេះវាមានអីចំណេញយើងគិតថាអ្នកដែលបំបែកយើងគិតថាឥឡូវយកក្មួយរបស់គាត់ឬក៏យកកូនរបស់គាត់ទៅយកប្រពន្ធមួយទៀតក៏គេត្រូវសើបដែរកាលពីឆ្នាំមុនលែងមួយហ៎ឆ្នាំនេះលែងមួយទៀតឥឡូវមកយកក្មួយអញគេគួរតែឲ្យឬក៏អត់នេះវាប្រឈមនឹងបញ្ហាគាត់គិតថាវាល្អហើយដល់អញ្ចឹងគេសិក្សានេះពូជហ្នឹងអីក៏បកកែលែងប្រពន្ធមែនកាន់តែយ៉ាប់កាន់តែយ៉ាប់អញ្ចឹងចំណុចនេះខ្ញុំសូមរំលឹកខ្លួនឯងក៏ដូចជាពុទ្ធមួយអ៊ីស្លាមថាប្រសិនបើតាំងខ្លួនជាអ្នកដែលសម្របសម្រួលសូមឲ្យឈរលើភាពយុត្តិធម៌ហើយជ្រើសរើសអ្នកដឹងហុគមខ្លះទៅកុំជ្រើសរើសអ្នកដែលគាត់មិនបានគេថាគ្មានភាពយុត្តិធម៌ឬក៏គ្មានចំណេះដឹងខាងសាសនាគាត់មិនខ្លាចអល់ឡោះទេកាលណាគាត់មិនខ្លាចអល់ឡោះគាត់ធ្វើអ្វីទៅតាមទង្វើចិត្តរបស់គាត់ចឹងទាំងអស់នេះគឺជាអ្វីដែលខ្ញុំសូមចូលរួមក្នុងការដាស់តឿនខ្លួនឯងក៏ដូចជាពុទ្ធមួយឥស្លាមតបទៅសិនមួយសារមកដូចជាមូលហេតុចឹងអ្វីដែលជាកង្វះខាតសូមអរគុណដល់អ្នកនេះហើយប្រសិនបើអ្វីដែលមាននៅក្នុងច្បាប់យើងប្រកាន់យកដល់អ្នកនេះដើម្បីបរិកាត់នៅក្នុងគ្រួសារក្រុមគ្រួសារនីមួយៗហើយដល់សូលាណប៊ីជីណាមហមម៉ាឌីវ៉ាលាអាលីវ៉ាសាឌីកណៃនសាឡាមអាឡៃគុំវ៉ារ៉ហម៉ាតុលឡាហ៊ីតាឡាវ៉បារកាតុវ៉ាឡៃគុំអសាឡាមវ៉ារ៉ហម៉ាតុលឡាហ៊ីវ៉បារកាតុអលហាំឌូលីលឡាសូមគោរពអរគុណចំពោះអស្ចារ្យបានបន្ថែមបកស្រាយបន្ថែមទាក់ទងនឹងបណ្ដាមូលហេតុនៃការលែងលះនៅក្នុងសាសនាអ៊ីស្លាមគួរស្ដាយតាមពិតទៅអស្ចារ្យដូចតែមានមូលហេតុច្រើនពីនឹងទៀតតែដោយសារពេលវេលាយើងក៏វាដល់មកហើយហើយតាមពិតទៅយើងធ្លាប់បានពិភាក្សាគ្នាថាយើងគួរតែធ្វើយ៉ាងម៉េចប្រកាន់ពេលវេលាកុំឲ្យវាលើសច្រើនពេកព្រោះកន្លងមកហើយហ្នឹងវាច្រើនទៅលើសដល់កន្លះម៉ោងឬក៏ជួនកាលសឹងតែ1ម៉ោងទៅហើយអញ្ចឹងខ្ញុំគិតថាពេលខ្លះមកមានការប៉ះពាល់អារម្មណ៍បងប្អូនដែលគាត់កំណត់ហ្នឹងស្ដាប់ទួនទួនគាត់និយាយហុកមួយម៉ោងសិនអីដល់គេស្ដាប់ទៅវាឡើងទៅជា2ម៉ោងអញ្ចឹងនេះចឹងក៏បន្តែទោះយ៉ាងណាបើសិនជាយើងបកស្រាយមួយយប់ហ្នឹងក៏វាអត់អស់ដែរអញ្ចឹងណាមួយម៉ោងឬក៏2ម៉ោងហ្នឹងក៏វាមិនអស់ដែរច្បាប់តែធ្វើយ៉ាងម៉េចយើងព្យាយាមចែករំលែកតាមលទ្ធភាពដែលអាចធ្វើទៅបានយើងក៏សង្ឃឹមថានឹងមានពេលវេលាក្រោយៗទៀតដើម្បីចូលរួមមកចែករំលែកជូនបងប្អូនទាំងអស់គ្នាហើយមិនដឹងថាមានសំណួរទេដូចជាតាមខ្ញុំមើលទៅដូចជាមិនមានសំណួរទេទូនទូនមើលយ៉ាងម៉េចដែរនៅក្នុងទូរស័ព្ទតែខ្ញុំមើលទៅអត់ឃើញព្រោះខ្ញុំអត់សូវទុកចិត្តទូរស័ព្ទព្រោះថ្ងៃមុនរបស់ខ្ញុំអត់លោតសោះអត់ឃើញដែរអត់ឃើញមានដែរអត់ឃើញណាចឹងប្រហែលជាអល់ហាំឌូលីលឡាហ៍អ្វីដែលបងប្អូនស្ដាប់គាត់បានជួបជ្រាបបានយល់ហើយហើយខ្ញុំក៏គិតថាមិនបន្ថែមអីទៀតដែរគ្រាន់តែចំណុចដែលខ្ញុំចាប់អារម្មណ៍ចំណុចបញ្ជូនតំណាងការបញ្ជូនតំណាងនេះដូចឧស្សាហ៍បានលើកឡើងអញ្ចឹងអ្នកខ្លះគាត់មកមិនមែនផ្សះផ្សាទេមកដើម្បីទៀមទាឲ្យខាងគាត់ត្រូវគាត់លើកថាគ្រួសារខ្ញុំពូយមោខ្ញុំប៉ុណ្ណេះដែរហេតុអីក៏ត្រូវខាងមកខាងទៀតបំពេញមកខាងទៀតថាកូនស្រីខ្ញុំតាំងពីកើតមកមិនដែលពីណាហ៊ានមកលូកលាន់មកប៉ះពាល់ឬក៏ប្រសម្ដីធ្ងន់ចេះទេខ្ញុំចាំតាំងពីតូចមកថាប្រឹងដំកើងខ្លួនឬរៀងខ្លួនអញ្ចឹងនោះមិនមែនជាអ្នកសម្របសម្រួលទេអាហ្នឹងដូចសាស្ត្របានលើកឡើងបាញ់មិញចឹងគឺជាអ្នកដែលមកបំបាយយំបាក់ច្រើនជាងហើយបើយើងមើលទៅហាទីដែលខ្ញុំលើកឡើងនៅខាងដើមកម្មវិធីប្រសាសន៍របស់រ៉ាស៊ូលឡោះសុលឡោះអាឡៃសាឡាមថាបានបញ្ជាក់ថាការធ្វើឲ្យគ្រួសារបែកបាក់នេះវាជាទង្វើឬក៏វាជាការងារមួយដែលសៃតនស្រឡាញ់ជាងគេអញ្ចឹងខ្ញុំគិតថាយើងគួរតែយកហាទីនេះមករក្សានៅក្នុងអារម្មណ៍យើងទាំងអស់គ្នាពិសេសអ្នកដែលចូលរួមដោះស្រាយ
ខ្ញុំធ្លាប់ឮធ្លាប់កាលនោះតូចតូចមែនទេតែខ្ញុំនៅចាំសាច់រឿងនៅពេលដែលដោះស្រាយកន្លែងខ្លះគាត់ថានេះឥឡូវខាងស្រីគេមកប្រាប់ខ្ញុំថាអ្នកឯងខាងស្រីថាគាត់លេងហើយឥឡូវខាងប្រុសយ៉ាងម៉េចលេងឬក៏មិនលេងតែអញ្ចឹងយើងមើលទៅនេះមិនមែនជាសញ្ញាល្អទេដែលកំពុងតែក្តៅដូចគ្នាហើយថាសំបីថាខាងស្រីគាត់ហ៊ានប៉ុណ្ណឹងឬអីខ្ញុំមិនហ៊ានលេងអញ្ចឹងលេងបានមួយខែពីរខែមករอទួនជួយកាត់អកុំផងខ្ញុំនឹកកូននឹកគ្រួសាររបស់ខ្ញុំណាស់ហើយច្រើនមែនតែនសំណួរបែបនេះយើងទួនទួនដែលគាត់បានជួបប្រទេសគឺច្រើនមែនតែនដល់រហូតដល់ដំណាក់កាលទី3ហើយហើយនៅប្រឹងរอទួនណាដែលគាត់អាចកាត់ថាទី3ហើយយើងអាចវិលមកបានដោយមហាបនេះឬក៏សម្ដីរបស់សាសនាវិទូឥស្លាមណាមួយដែលអាចវិលមកវិញបានយើងធ្វើរឿងពិបាកចឹងទៅអីពេលមានបញ្ហាយើងដោះស្រាយទៅវាចប់ហើយមិនចឹងតែអ្នកខ្លះចង់បង្ហាញភាពក្លាហានដាក់ពាក្យលេងហើយដែលលេងនៅក្នុងច្បាប់ឥស្លាមអល់ឡោះជាម្ចាស់បានមានបន្ទូលថាអត្តឡាកុមរតានីការលេងលះគឺអនុញ្ញាតបានត្រឹមតែ2ដងទេអ្នកខ្លះគាត់ខឹងពេកគាត់ថាអញមិន2ដងអត់100ដងក៏1000ដងដល់សួរថាទួនថា1000ដងកាលនោះលឹងខឹងពេកថា1000ដងយកប្រមាណទួនណែចេះទៅវិញតែពេលខឹងនោះអត់គិតទេអញ្ចឹងដូចសិស្សបានលើកឡើងអញ្ចឹងអញ្ចឹងដោយសារតែគ្មានសំណួរទេយើងគិតថាបញ្ចប់កម្មវិធីរបស់យើងតែត្រឹមនេះតែមុននឹងបញ្ចប់ក៏សូមគោរពក្រាបអរគុណចំពោះឧស្សាហ៍ទាំងពីរហើយក៏ដូចជាឧស្សាហ៍រំលីអ្នកដែលនៅពីក្រោយឆាកអ្នកដែលរៀបចំកម្មវិធីការ live ផ្ទាល់តាមរយៈទំព័រ Facebook វេទិកាអប់រំទីឥស្លាមរបស់យើងជាសេនថាជារៀងរាល់កម្មវិធីរបស់ក្រុមពួកទួនទួនជាមួយខ្ញុំនេះហើយក្រុមទួនទួនផ្សេងទៀតផងដែរអញ្ចឹងអ្នកដែលនៅអ្នកសំខាន់ដែលមិនបង្ហាញមុខនៅក្នុងវេទិកាទេអញ្ចឹងក៏សូមថ្លែងអំណរគុណគាត់ហើយនៅពេលនេះក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានដែលយកចិត្តទុកដាក់ចំណាយពេលវេលាតាមតានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ចប់នេះហើយក៏សូមខន្តីអភ័យទោសសូមអស់ប្រសិនបើមានចំណុចត្រណាមួយមិនសំរុំឬក៏ពាក្យសម្ដីលើសលួសត្រណាក៏សូមមេត្តាយោគយល់ហើយមេត្តាផ្ដល់ជាមតិដើម្បីកែតម្រូវទាំងអស់គ្នាហើយទួនទួនក៏ដូចជាខ្ញុំនៅតែបញ្ជាក់គោលជំហរថាអ្វីដែលបានលើកឡើងនៅក្នុងកម្មវិធីគឺជាអ្វីដែលទួនទួនក៏ដូចជាខ្ញុំបានចេះចាំអំពីច្បាប់នៃសាសនាឥស្លាមអំពីប្រភពដែលថាឃើញថាវាជាប្រភពដែលត្រឹមត្រូវតែពួកយើងក៏នៅតែទទួលស្គាល់ថាចំណេះដឹងមានកម្រិតអាចថាមានការភ័ន្តច្រឡំអាចមានការខ្វះច្រឡំតែអ្វីដែលល្អគឺយើងពិភាក្សាគ្នាសួរនាំគ្នាថាអ្វីដែលបានលើកឡើងនេះមានប្រភពត្រឹមត្រូវដែរឬក៏យ៉ាងណាអាហ្នឹងដើម្បីយើងអាចពិភាក្សាគ្នាឬកែតម្រូវឡើងវិញបានអញ្ចឹងពួកយើងនៅតែរក្សាថាអ្វីដែលលើកឡើងគឺមិនមានបំណងអ្វីក្រៅតែពីការផ្សព្វផ្សាយការចែករំលែកនូវចំណេះដឹងអំពីច្បាប់នៃសាសនាឥស្លាមតែប៉ុណ្ណោះមិនមានបំណងថាឲ្យអ្នកណាឬក៏លើករឿងរបស់បុគ្គលណាឬក៏សាច់ញាតិបងប្អូនណាម្នាក់មកកាត់ក្តីនៅក្នុងវេទិកានេះទេមិនដាច់ខាតអានឹងរឿងបុគ្គលអានឹងយើងសូមឲ្យបុគ្គលគាត់ចំណត់ដោះស្រាយខ្លួនឯងតែអ្វីដែលយើងលើកឡើងនេះគឺជាលក្ខណៈទូទៅអំពីអ្វីដែលមាននៅក្នុងច្បាប់នៃសាសនាឥស្លាមអញ្ចឹងនេះជាអ្វីដែលយើងចង់បញ្ជាក់នៅក្នុងកម្មវិធីរបស់យើងហើយជាចុងក្រោយនេះក៏សូមគោរពលាហើយយើងបញ្ចប់កម្មវិធីរបស់យើងដោយទូអាការបួងសួងបញ្ចប់មជ្ឈិលដែលយើងហៅថាទូអាកាហ្វារ៉ាទុលមជ្ឈិលសុបហានកឡោះម៉ាបៃហាំសុបហានកឡោះម៉ាបៃហាំឌីកអាឈហាដអឡាអ៊ីឡាហ៍អ៊ីឡាអន្តអស្តាហ្វីរូកាវ៉អទូប៊ូអ៊ីឡៃ